Welcome to the Voice of America in Khmer. Direct from Washington, the Voice of America, VOA. សួស្តីប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយបន្តផ្ទាល់របស់ VOA នៅរាត្រីថ្ងៃអាទិត្យទី21ខែមករាឆ្នាំ2018នេះខ្ញុំលីម៉ូរីវ៉ាន់និងសហការីនៃក្រុមផ្សាយជាខេមរៈភាសាសូមស្វាគមន៍ប្រិយមិត្តអ្នកស្ដាប់ពីរដ្ឋធានី Washington ជាកិច្ចផ្ដើមលោកភីសុភាដានិងកញ្ញាស្រីលក្ខណានឹងជូនដើមរឿងព័ត៌មានសំខាន់សំខាន់ច្បាប់ថវិការបស់សហរដ្ឋអាមេរិកនៅបន្តជាប់គាំងស្របពេលរដ្ឋាភិបាលមួយផ្នែកធំត្រូវបិទទ្វារមនុស្សរាប់សែននាក់ចូលរួមក្បួននឹង High Women March ដើម្បីទាមទារសិទ្ធិស្មើគ្នានៅក្នុងសហរដ្ឋអាមេរិកនិងនៅជុំវិញពិភពលោកអនុប្រធានាធិបតីអាមេរិកធ្វើទស្សនកិច្ចក្នុងប្រទេសយ៉កដានីបាតុកម្មនៅក្នុងប្រទេស Honduras បានធ្វើឲ្យមនុស្សយ៉ាងហោចណាស់ម្នាក់ស្លាប់បាត់បង់ជីវិតនៅក្នុងការផ្សាយរបស់ VOA នៅរាត្រីនេះយើងខ្ញុំមានសេចក្តីរាយការណ៍អំពីសង្គមស៊ីវិលអាមេរិកលើកទឹកចិត្តឲ្យសង្គមស៊ីវិលខ្មែរជំនះការគាបសង្កត់ដើម្បីសេរីភាពការវាយប្រហារថ្មីគឺជាការរារាំងមួយផ្សេងទៀតសម្រាប់ដំណើរការសន្តិភាពនៅប្រទេសមីយ៉ាន់ម៉ាហើយនឹងសេចក្តីរាយការណ៍អំពីសហរដ្ឋអាមេរិកបង្កើនការដាក់សម្ពាធលើបណ្ដាប្រទេសនៅទ្វីបអាហ្វ្រិកឲ្យកាត់ផ្តាច់ចំណងទាក់ទងនឹងពាណិជ្ជកម្មជាមួយកូរ៉េខាងជើងលោកអ្នកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍ទាំងនេះនិងសេចក្តីរាយការណ៍ផ្សេងទៀតក្រោយព័ត៌មានអន្តរជាតិដែលផ្សាយផ្ទាល់ដោយលោកភីសុភាដានិងកញ្ញាស្រីលក្ខណាសូមអញ្ជើញលោកសុភាដាមុនចា៎បាទអរគុណម៉ូរីវ៉ាន់ដោយបន្ទោសគ្នាទៅវិញទៅមកអំពីភាពជាប់គាំងផ្នែកនយោបាយសមាជិកសភាខាងគណៈបក្សសាធារណរដ្ឋនិងសមាជិកសភាខាងគណៈបកប្រជាធិបតេយ្យបានបញ្ចប់ថ្ងៃទី1នៃការបិទរដ្ឋាភិបាលមួយផ្នែកដោយមានសញ្ញាតិចតួចប៉ុណ្ណោះទាក់ទិននឹងការព្រមព្រៀងគ្នាលើច្បាប់ថវិកាដែលជាប់គាំងដោយសារការមិនចុះសម្រុងគ្នាលើបញ្ហាអន្តរប្រវេសន៍មេដឹកនាំខាងគណៈបក្សសាធារណរដ្ឋនៃព្រឹទ្ធសភាលោក Mitch McConnell បាននិយាយកាលពីថ្ងៃសៅរ៍ម្សិលមិញថាលោកបានកំណត់ពេលវេលាត្រឹមម៉ោង1រំលងអាធ្រាត្រថ្ងៃច័ន្ទស្អែកនេះដើម្បីធ្វើការបោះឆ្នោតលើច្បាប់ថវិកាថ្មីមួយដែលនឹងបន្តដំណើរការរបស់រដ្ឋាភិបាលរហូតដល់ថ្ងៃទី8ខែកុម្ភៈខាងមុខនេះការបោះឆ្នោតនេះដាក់សម្ពាធលើសមាជិកព្រឹទ្ធសភាខាងគណៈបកប្រជាធិបតេយ្យឲ្យឈានដល់ការព្រមព្រៀងបើមិនដូច្នេះទេច្បាប់ថវិកាថ្មីនេះនឹងប្រឈមនឹងការមិនអនុម័តជាលើកទី2សិទ្ធិចំណាយថវិការបស់រដ្ឋាភិបាលបានផុតកំណត់កាលពីម៉ោង12យប់ថ្ងៃសុក្រកន្លងទៅនេះដែលបង្កឲ្យរដ្ឋាភិបាលត្រូវបញ្ឈរជើងបុគ្គលិករដ្ឋមិនសូវចាំបាច់បន្ទាន់ទាំងអស់ជាបណ្ដោះអាសន្នលើកលែងតែបុគ្គលិកចាំបាច់ដែលមិនអាចខ្វះបានដែលត្រូវនៅបន្តបំពេញការងាររបស់ខ្លួនសមាជិកព្រឹទ្ធសភានៃគណៈបកទាំងពីរមានការខ្វែងគំនិតគ្នាលើបញ្ហាជាច្រើនពាក់ព័ន្ធនឹងបញ្ហាការពារជាតិនិងអន្តរប្រវេសន៍ដែលក្នុងនោះមានទាំងការកែប្រែច្បាប់ដែលការពារជនគ្មានក្រដាសស្នាម780,000នាក់ដែលចូលមកក្នុងសហរដ្ឋអាមេរិកតាំងពីពួកគេនៅជាកុមារផងដែរសមាជិកព្រឹទ្ធសភាបានចាប់ផ្ដើមពិភាក្សាដេញដោលឡើងវិញការពីរសៀលថ្ងៃសៅរ៍ម្សិលមិញលើច្បាប់ថវិកាបណ្ដោះអាសន្នមួយដែលនឹងផ្ដល់ថវិកាដល់រដ្ឋាភិបាលឲ្យបន្តដំណើរការរបស់ខ្លួនរហូតដល់ថ្ងៃទី8ខែកុម្ភៈខាងមុខប៉ុន្តែច្បាប់ថវិកាជាបណ្ដោះអាសន្ននេះត្រូវបានរារាំងដោយសមាជិកព្រឹទ្ធសភាខាងគណៈបកប្រជាធិបតេយ្យលោកស្រី Tammy Baldwin ដោយលោកស្រីបាននិយាយថាច្បាប់នេះគឺជាការពន្យាពេលដោះស្រាយបញ្ហានឹងមិនបានសម្រេចឲ្យបាននៅដំណោះស្រាយណាមួយសម្រាប់ប្រជាពលរដ្ឋអាមេរិកកាំងនោះទេអភិបាលក្រុងញូវយ៉កលោក Bill de Blasio បានថ្លែងថាបាតកោជាង120,000នាក់បានចេញមកធ្វើបាតកម្មនៅសង្កាត់ Manhattan ដើម្បីចូលរួមធ្វើក្បួនដង្ហែដើម្បីទាមទារសិទ្ធិស្ត្រីខណៈដែលមនុស្សរាប់សែននាក់ផ្សេងទៀតបានធ្វើបាតកម្មនេះដែរនៅក្នុងទីក្រុងនានានៅជុំវិញប្រទេសក្បួនដង្ហែ Women's March ឆ្នាំ2018ធ្វើឡើងនៅក្នុងថ្ងៃគម្រប់ខួប1ឆ្នាំដែលលោកប្រធានាធិបតីសហរដ្ឋអាមេរិក Donald Trump ស្បុតចូលកាន់តំណែងហើយក្រុមបាតកោជាច្រើនកាលពីថ្ងៃសៅរ៍កន្លងទៅបានបង្ហាញការមិនសប្បាយចិត្តចំពោះលោកប្រធានាធិបតីតាមរយៈការកាន់បដានិងសម្លៀកបំពាក់របស់ពួកគេដែលរួមបញ្ចូលទាំងមួកផ្កាឈូកដែលមានឈ្មោះថា Pussy Hat របស់ពួកគេដែលមានប្រជាប្រិយភាពកាលពីឆ្នាំកន្លងទៅ
ពាក់ព័ន្ធនឹងព័ត៌មានជំរងចម្រាស់របស់លោកត្រាំពាក់ព័ន្ធនឹងអត់សម្លេងដល់ជំរងចម្រាស់ការពីច្រើនឆ្នាំកន្លងទៅមុននឹងលោកឈ្នះតំណែងប្រធាននាយកដីស្ត្រីជាច្រើនបានប្រមូលផ្តុំគ្នាដើម្បីអំពាវនាវឲ្យមានសិទ្ធិស្មើនឹងបុរសទាំងនៅក្នុងការគាំពារសុខភាពអំពាវនាវឲ្យមានការថ្កោលទោសទៅលើការបៀតបៀនផ្លូវភេទនិងដើម្បីជំរុញឲ្យស្ត្រីឈរឈ្មោះកាន់តំណែងនានាក្រុមបាតកោក៏បានលើកឡើងពីបញ្ហាដទៃទៀតដូចជ
អនុប្រធាននៃតំបន់អាមេរិកលោក Mike Pence កំពុងស្ថិតនៅក្នុងប្រទេសសូដានីដែលនៅទីនោះលោកនិងភរិយារបស់លោកគឺលោកស្រី Karen គ្រងនឹងពិសាអាហារថ្ងៃត្រង់ជាមួយនឹងព្រះមហាក្សត្រ Abdullah និងព្រះមហាក្សត្រី Yani Ranya ប្រទេសសូដានីជាប្រទេសទី2នៅក្នុងដំណើរទស្សនកិច្ចរយៈពេល4ថ្ងៃរបស់លោក Mike Pence ទៅកាន់ភូមិភាគមជ្ឈមបូព៌ានៅល្ងាចថ្ងៃអាទិត្យនេះលោក Pence នឹងធ្វើដំណើរទៅកាន់ប្រទេសអ៊ីស្រាអែលនៅក្នុងទីក្រុងកែប្រទេសអេស៊ីបកាលពីថ្ងៃសៅរ៍ម្សិលមិញលោក Pence បានសន្យាថាសហរដ្ឋអាមេរិកនឹងបន្តគាំទ្រប្រទេសអេស៊ីបចំពោះការវាយប្រយុទ្ធរបស់ប្រទេសនេះប្រឆាំងនឹងអំពើភេរវកម្មប្រទេសអេស៊ីបកំពុងរកមធ្យោបាយដោះស្រាយជាមួយនឹងបញ្ហាសន្តិសុខធ្ងន់ធ្ងរនានាដែលក្នុងនោះមានដូចជាការវាយប្រហាររបស់ក្រុមជ្រុលនិយមរដ្ឋអ៊ីស្លាមនៅក្នុងតំបន់ North Sinai ផងដែរប្រធានាធិបតីអេស៊ីបលោក Abdel Fattah El-Sisi បាននិយាយថាលោកនិងលោក Pence បានពិភាក្សាគ្នារកមធ្យោបាយដើម្បីរំដោះប្រទេសអេស៊ីបចេញពីជំងឺមហារីកនៃអំពើភេរវកម្មដំណើរទស្សនកិច្ចរបស់លោក Pence ទៅកាន់ប្រទេសអេស៊ីបគឺជាដំណើរទស្សនកិច្ចកម្រិតខ្ពស់បំផុតរបស់មន្ត្រីរដ្ឋាភិបាលអាមេរិកទៅកាន់តំបន់មជ្ឈមបូព៌ាតាំងពីប្រធានាធិបតីអាមេរិកលោក Donald Trump បានទទួលស្គាល់ទីក្រុងយេរូសាឡិមជារដ្ឋធានីរបស់អ៊ីស្រាអែលកាលពីខែធ្នូឆ្នាំមុនមកនៅក្នុងដំណើរទស្សនកិច្ចទៅកាន់ភូមិភាគមជ្ឈមបូព៌ានេះលោក Pence មិនមានគម្រោងជួបជាមួយនឹងមេដឹកនាំប៉ាឡេស្ទីននោះទេកងកម្លាំងសន្តិសុខរបស់ប្រទេសហុងដូរ៉ាស់បានប៉ះទង្គិចគ្នាជាមួយនឹងក្រុមបាតកោកាលពីថ្ងៃសៅរ៍នៅក្នុងរដ្ឋធានីនិងនៅទូទាំងប្រទេសដែលអ្នកទាំងនោះកំពុងធ្វើបាតកម្មប្រឆាំងនឹងលទ្ធផលនៃការបោះឆ្នោតដ៏ចម្រូងចម្រាសដែលនាំឲ្យលោកប្រធានាធិបតីហ្វាន់អូឡេនដូហឺណាដេសត្រឡប់មកកាន់តំណែងឡើងវិញប៉ូលីសនិងក្រុមទាហានត្រូវបានដាក់ពង្រាយនៅទូទាំងប្រទេសកន្លែងដែលក្រុមបាតកោខ្លះបានបិទផ្លូវដោយការដុតកង់ឡានក្រុមអាជ្ញាធរបានថ្លែងថាមនុស្សយ៉ាងហោចណាស់ម្នាក់ត្រូវបានសម្លាប់នៅក្នុងការប៉ះទង្គិចគ្នានេះប្រធានាធិបតីដែលកំពុងកាន់តំណែងរូបនេះបានឈ្នះជិត 43% នៃសម្លេងឆ្នោតខណៈដែលគូប្រជែងឆ្វេងនិយមរបស់លោកគឺលោកសាវ៉ាដ័រណាសរ៉ាឡាឈ្នះជិត 42% អតីតប្រធានាធិបតីលោកម៉ានូអែលសេឡាលីយ៉ានិងលោកណាសរ៉ាឡាបានអំពាវនាវឲ្យមានបាតកម្មឲ្យកាន់តែខ្លាំងនៅមុនពេលលោកហឺណាដេសបត់ចូលកាន់តំណែងនៅចុងខែមករាខាងមុខនេះប្រទេសអារ៉ាប៊ីសាអូឌីតដែលជាប្រទេសនាំចេញប្រេងដ៏ធំមួយនៅលើពិភពលោកទៅថ្ងៃអាទិត្យនេះបានអំពាវនាវឲ្យមានកិច្ចសហប្រតិបត្តិការបន្តទៅមុខទៀតរវាងប្រទេសផលិតប្រេងដែលជាសមាជិកអង្គការ OPEC និងប្រទេសផលិតប្រេងដែលមិនមែនជាសមាជិករបស់អង្គការ OPEC ផុតពីឆ្នាំ2018នេះតទៅទៀតការអំពាវនាវនេះបានធ្វើឡើងនៅពេលដែលថ្លៃប្រេងបានកើនឡើងរហូតដល់$70អាមេរិកក្នុងមួយបារ៉ែលក្រោយពីមានការសម្រេចបាននៅកិច្ចព្រមព្រៀងមួយដើម្បីកាត់បន្ថយទិន្នផលប្រេងនៅពេលដែលថ្លៃប្រេងបានធ្លាក់ចុះរហូតដល់ក្រោម$30អាមេរិកក្នុងមួយបារ៉ែលកាលពីដើមឆ្នាំ2016ប្រធានក្រុមសិល្បៈសម្ដែងស្រីរបស់កូរ៉េខាងជើងដ៏មានប្រជាប្រិយភាពបានឆ្លងព្រំដែនចូលមកកូរ៉េខាងត្បូងនៅថ្ងៃអាទិត្យនេះដើម្បីពិនិត្យមើលការរៀបចំសម្ដែងដ៏កម្រមួយដោយក្រុមសិល្បៈមួយដែលនាងជាអ្នកដឹកនាំនៅក្នុងអំឡុងពេលនៃការប្រកួតកីឡាអូឡ িম্প ិករដូវនងានៅខែកុម្ភៈខាងមុខនេះការបង្ហាញខ្លួនបន្តផ្ទាល់នៅលើកញ្ចក់ទូរទស្សន៍របស់កូរ៉េខាងត្បូងនាងយុនសុងវុលមិនបាននិយាយអ្វីនៅពេលដែលនាងដើរកាត់ក្រុមអ្នកកាសែតមុននឹងឡើងរថភ្លើងនៅស្ថានីយ៍រថភ្លើងទីក្រុងសេអ៊ូលដើម្បីចេញដំណើរទៅកាន់ទីក្រុងភាគខាងកើតគឺទីក្រុងកាំងនឹងដែលក្រុមសិល្បៈរបស់នាងនឹងសម្ដែងនៅក្នុងការប្រកួតកីឡាអូឡ িম্প ិកនោះនាងគឺជាមេក្រុមមូរ៉ាំងបងដែលមានសមាជិកសុទ្ធតែស្ត្រីដែលត្រូវបានជ្រើសរើសដោយលោកគីមចុងអ៊ុនដោយផ្ទាល់
យមិនអ្នកស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយរបស់ VOA ជាបន្តបន្តទៅទៀតនេះយើងខ្ញុំមានសេចក្តីរាយការណ៍ជូនដូចតទៅសង្គមស៊ីវិលអាមេរិកលើកទឹកចិត្តសង្គមស៊ីវិលខ្មែរឲ្យជំនះការគាបសង្កត់ដើម្បីសេរីភាពការវាយប្រហារថ្មីគឺជាការរារាំងមួយផ្សេងទៀតសម្រាប់ដំណើរការសន្តិភាពនៅប្រទេសមីយ៉ាន់ម៉ាហើយនៅក្នុងការផ្សាយ30នាទីចុងក្រោយរបស់យើងខ្ញុំយើងមានសេចក្តីរាយការណ៍អំពីសហរដ្ឋអាមេរិកបង្កើនការដាក់សម្ពាធលើបណ្ដាប្រទេសនៅទ្វីបអាហ្វ្រិកឲ្យកាត់ផ្ដាច់ចំណងទាក់ទងនឹងពាណិជ្ជកម្មជាមួយកូរ៉េខាងជើងហើយនឹងសេចក្តីរាយការណ៍អំពីកូរ៉េខាងត្បូងខ្វែងគំនិតគ្នាអំពីការដាក់បញ្ចូលក្រុមកីឡាការិនីហុកគីរបស់កូរ៉េខាងជើងជាមួយក្រុមកីឡាការិនីហុកគីរបស់កូរ៉េខាងត្បូងនៅក្នុងការប្រកួតកីឡាអូឡាំពិករដូវត្រជាក់ក្នុងប្រទេសកូរ៉េខាងត្បូងនៅពេលខាងមុខនេះអរលោកអ្នកនាងកំពុងតែស្ដាប់ការផ្សាយបន្តផ្ទាល់របស់ VOA ពីរដ្ឋធានី Washingtonក្រុមអង្គការសង្គមស៊ីវិលអាមេរិកកាំងបានសម្ដែងសោតតិនិយមចំពោះភាពរស់រវើកនៃអង្គការសង្គមស៊ីវិលនៅប្រទេសកម្ពុជាក្នុងការរុញឆ្ពោះទៅមុខនូវសេរីភាពនិងលទ្ធិប្រជាធិបតេយ្យនៅក្នុងប្រទេសការជំរុញទឹកចិត្តនេះធ្វើឡើងបន្ទាប់ពីមានការបង្ក្រាបយ៉ាងទូលំទូលាយរបស់រដ្ឋាភិបាលខ្មែរទៅលើគណបកប្រឆាំងនិងអ្នករិះគន់ព្រមទាំងក្រុមអង្គការសង្គមស៊ីវិលដែលធ្វើសកម្មភាពលេចធ្លោមួយចំនួនផងលោកសាយម៉ូនីនៃ VOA រាយការណ៍អំពីរឿងនេះពីរដ្ឋធានី Washington ដូចតទៅក្រុមអង្គការសង្គមស៊ីវិលអាមេរិកកាំងធំធំមួយចំនួនបានជំរុញទឹកចិត្តឲ្យអង្គការសង្គមស៊ីវិលនិងពលរដ្ឋខ្មែរបន្តជំនះការរឹតបន្តឹងនិងការបង្ក្រាបលើសិទ្ធិសេរីភាពរបស់ពលរដ្ឋដើម្បីរក្សាលំនឹងសេរីភាពនិងរុញច្រានលទ្ធិប្រជាធិបតេយ្យកម្ពុជាឲ្យបន្តដំណើរទៅមុខទៀតអ្នកនាង Laura Rosenberger នាយិកានៃសម្ព័ន្ធការពារលទ្ធិប្រជាធិបតេយ្យឬ Alliance for Securing Democracyនិងជាអ្នកសិក្សាស្រាវជ្រាវជាន់ខ្ពស់នៃអង្គការ German Marshall Fund ក្នុងរដ្ឋធានី Washington បានថ្លែងនៅក្នុងបទសម្ភាសន៍ជាមួយ VOA បន្ទាប់ពីកិច្ចពិភាក្សាមួយស្ដីពីសេរីភាពក្នុងពិភពលោកដែលបានធ្វើឡើងនៅវិទ្យាស្ថាន American Enterprise Institute ក្នុងរដ្ឋធានី Washington កាលពីថ្ងៃទី16ខែមករានេះថាប្រទេសកម្ពុជាមានអង្គការសង្គមស៊ីវិលដ៏សម្បូរបែបហើយក៏មានមេដឹកនាំប្រឆាំងសំខាន់ៗមួយចំនួនដែរOf course, Hun Sen has moved against many of them over time. ជាការពិតណាស់លោកហ៊ុនសែនបានចាត់វិធានការប្រឆាំងនឹងមេដឹកនាំជាច្រើនកន្លងមកហើយបានព្យាយាមបិទឬរឹតបន្តឹងលំហប្រជាធិបតេយ្យនេះមែនប៉ុន្តែខ្ញុំនៅតែគិតថាភាពរស់រវើករបស់ពលរដ្ឋកម្ពុជាគឺជាកត្តាសំខាន់បំផុតដែលអាចរុញលទ្ធិប្រជាធិបតេយ្យនិងសេរីភាពនៅកម្ពុជាទៅមុខទៀតបានការថ្លែងបែបនេះធ្វើឡើងចំពេលដែលអង្គការ Freedom House បានចេញផ្សាយរបាយការណ៍ថ្មីចុងក្រោយរបស់ខ្លួនដែលមានចំណងជើងថាសេរីភាពក្នុងពិភពលោកឆ្នាំ2018លទ្ធិប្រជាធិបតេយ្យកំពុងជួបវិបត្តិដែលរបាយការណ៍នេះបានបង្ហាញថាសេរីភាពក្នុងប្រទេសជាច្រើននៅជុំវិញពិភពលោករួមទាំងកម្ពុជាផងបានបន្តធ្លាក់ចុះក្នុងរយៈពេលជាង1ទសវត្សរ៍មកនេះការធ្លាក់ចុះសិទ្ធិនយោបាយនិងសេរីភាពពលរដ្ឋរបស់ប្រទេសកម្ពុជាគឺដោយសារតែការបង្ក្រាបលើសម្លេងប្រឆាំងរួមទាំងការរំលាយគណបក្សជំទាស់ដ៏សំខាន់និងការធ្វើទុកបុកម្នេញលើក្រុមអង្គការសង្គមស៊ីវិលជាដើមនេះបយងតាមរបាយការណ៍ថ្មីរបស់អង្គការ Freedom House នេះលោក Michael Abramovitz ប្រធានអង្គការ Freedom House បានថ្លែងប្រាប់ VOA ក្នុងបទសម្ភាសន៍ក្រោយពីកិច្ចពិភាក្សាស្ដីពីសេរីភាពក្នុងពិភពលោកនេះដែរថាក្នុងកាលៈទេសៈដែលលទ្ធិប្រជាធិបតេយ្យរបស់សហរដ្ឋអាមេរិកខ្លួនឯងផ្ទាល់កំពុងរងការគំរាមកំហែងដែរនេះក្រុមអង្គការសង្គមស៊ីវិលនៅកម្ពុជាត្រូវតែដើរតួនាទីកាន់តែសំខាន់ជាងមុនក្នុងការសង្គ្រោះលទ្ធិប្រជាធិបតេយ្យនិងធានាសេរីភាពនិងសិទ្ធិពលរដ្ឋរបស់ខ្លួនBut I have a lot of confidence in the in Cambodian civil society and ខ្ញុំមានការជឿជាក់យ៉ាងខ្លាំងទៅលើសង្គមស៊ីវិលកម្ពុជាហើយវាមានសារៈសំខាន់ណាស់ដែលសង្គមស៊ីវិលកម្ពុជាត្រូវមានជំហររឹងប៉ឹងនិងជំនះឧបសគ្គឲ្យបានមោះមុតបំផុតតាមដែលពួកគេអាចធ្វើបានដើម្បីទទួលបានសេរីភាពនេះក្នុងរយៈពេលប្រមាណខែចុងក្រោយនេះរដ្ឋាភិបាលរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានចាត់វិធានការចាប់ខ្លួនមេដឹកនាំគណៈបក្សសង្គ្រោះជាតិគឺលោកកឹមសុខាដាក់ពន្ធនាគារក្រោមការចោទប្រកាន់ពីបទក្បត់ជាតិនិងរំលាយគណៈបក្សប្រឆាំងដ៏ធំនៅកម្ពុជានេះហើយបានហាមឃាត់សមាជិកជាន់ខ្ពស់និងសំខាន់សំខាន់ចំនួន118រូបនៃគណៈបក្សនេះមិនឲ្យធ្វើសកម្មភាពនយោបាយរយៈពេល5ឆ្នាំព្រមទាំងធ្វើការបង្ក្រាបយ៉ាងទូលំទូលាយទៅលើប្រព័ន្ធផ្សព្វផ្សាយឯករាជ្យនិងក្រុមអង្គការសង្គមស៊ីវិលមួយចំនួនផងដែរមន្ត្រីគណៈបក្សប្រឆាំងនិងអ្នកតាមដានស្ថានភាពនយោបាយកម្ពុជាជាច្រើនមើលឃើញថាការនេះបានញ៉ាំងឲ្យលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាកំពុងត្រដរខ្យល់ឬអ្នកខ្លះថែមទាំងបានចាត់ទុកថាលទ្ធិប្រជាធិបតេយ្យនេះស្លាប់បាត់ទៅហើយលោកចនណូរីស
នាយកប្រតិបត្តិនៃគម្រោងកសាងសន្តិភាពនិងសន្តិសុខប្រកបដោយចីរភាពនៃមជ្ឈមណ្ឌលវឌ្ឍនភាពអាមេរិកាំងឬ Center for American Progress បានថ្លែងទៅកាន់អ្នកចូលរួមក្នុងកិច្ចពិភាក្សាដែរថានៅពេលដែលប្រព័ន្ធដឹកនាំមួយព្យាយាមកែច្បាប់ឬវិធានដែលមានស្រាប់នោះពលរដ្ឋត្រូវតែរកវិធីផ្សេងដើម្បីដោះស្រាយជាមួយនឹងការផ្លាស់ប្ដូរដែលប្រព័ន្ធដឹកនាំនោះបានធ្វើស្រេចទៅតាមចិត្តនឹកឃើញWhen you feel the system is so under threat that you begin នៅពេលដែលអ្នកមានអារម្មណ៍ថាប្រព័ន្ធនឹងវាស្ថិតក្រោមការគំរាមកំហែងនោះអ្នកត្រូវចាប់ផ្ដើមចាត់វិធានការវិសាមញ្ញដែលអាចចេញក្រៅប្រព័ន្ធនឹងបានកម្ពុជាមានអង្គការក្រៅរដ្ឋាភិបាលចំនួនជាង 3,000 ដែលកំពុងប្រតិបត្តិការនៅទូទាំងប្រទេសនេះបើយោងតាមតួលេខរបស់រដ្ឋាភិបាលកម្ពុជាប៉ុន្តែអង្គការមួយចំនួនត្រូវគេមើលឃើញថាបានខ្លាយជាមុខសញ្ញានៃការបង្ក្រាបរបស់រដ្ឋាភិបាលដោយសារតែសកម្មភាពតស៊ូមតិបែបរិះគន់ឬសកម្មភាពផ្សេងៗទៀតដែលរដ្ឋាភិបាលចាត់ទុកថាខុសច្បាប់ឬមានលក្ខណៈញុះញង់ក្នុងនោះអង្គការក្រៅរដ្ឋាភិបាលអន្តរជាតិ NDI ត្រូវបានបណ្ដឹងចេញពីប្រទេសកម្ពុជាហើយអង្គការក្រៅរដ្ឋាភិបាលក្នុងស្រុកមួយចំនួនទៀតដែលហ៊ានរិះគន់រដ្ឋាភិបាលឬគោលនយោបាយរបស់រដ្ឋាភិបាលត្រូវបានបិទហើយនឹងខ្លះទៀតត្រូវបង្ខំឲ្យផ្ជួសកម្មភាពមួយរយៈខណៈដែលរដ្ឋាភិបាលបន្តឃ្លាំមើលសកម្មភាពអង្គការមួយចំនួនទៀតដែលធ្វើការងារជាពិសេសពាក់ព័ន្ធនឹងការការពារសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាដែលធ្វើសកម្មភាពលេចធ្លោខាងការការពារសិទ្ធិមនុស្សក្នុងស្រុកត្រូវបានលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបញ្ជាឲ្យស៊ើបអង្កេតនិងហៀបនឹងឈានទៅដល់ការបិទទ្វារតែត្រូវខកខានទៅវិញដោយសារតែអាជ្ញាធររកមិនឃើញការជាប់ពាក់ព័ន្ធរបស់អង្គការនេះជាមួយនឹងស្ថាបនិករបស់វាគឺលោកកឹមសុខាដែលកំពុងជាប់ឃុំក្រោមបទចោទប្រកាន់ពីការសំគំនិតជាមួយបរទេសដើម្បីផ្ដួលរំលំរដ្ឋាភិបាលបច្ចុប្បន្ននេះចាប់តាំងពីការបង្ក្រាបរបស់រដ្ឋាភិបាលជាពិសេសចាប់តាំងពីដើមខែកញ្ញាឆ្នាំមុនមកក្រុមអង្គការសង្គមស៊ីវិលខ្លះដែលហ៊ានតិទៀនឬរិះគន់គោលនយោបាយរបស់រដ្ឋាភិបាលត្រូវបង្ខំចិត្តផ្អាកសកម្មភាពមួយចំនួនរបស់ខ្លួនហើយខ្លះទៀតស្ទើរតែមិនហ៊ាននិយាយអំពីការបង្ក្រាបនេះទេដោយសារតែការបារម្ភពីលទ្ធភាពនៃការបិទស្ថាប័នរបស់ខ្លួនឬដោយសារសុវត្ថិភាពផ្ទាល់ខ្លួនមេដឹកនាំអង្គការក្រៅរដ្ឋាភិបាលមួយចំនួនថែមទាំងបានរត់គេចខ្លួនចេញទៅក្រៅប្រទេសដោយសារតែការបារម្ភខ្លាចអាជ្ញាធរចាប់ខ្លួនបន្ទាប់ពីការបង្ក្រាបយ៉ាងទូលំទូលាយពីសំណាក់អាជ្ញាធរមកនោះលោកសៀភិរមនាយកប្រតិបត្តិនៃអង្គការក្រុមការងារពិសេសសិទ្ធិលំនៅឋានដែលជាអង្គការមួយស្ថិតក្នុងបញ្ជីឃ្លាំមើលរបស់រដ្ឋាភិបាលកម្ពុជាដែរនោះបានថ្លែងប្រាប់ VOA យ៉ាងដូចនេះថាគំថាឡើយដល់ប្រមូលផ្ដុំអីធ្វើបាតកម្មអីរិះគន់រដ្ឋាភិបាលគឺគាត់ណា share Facebook គ្នាហ្នឹងក៏ជាប់គុកដែរដូចនេះប្រហែលហ្នឹងហើយគឺជាអ្វីដែលជាការប្រឆាំងរបស់រដ្ឋាភិបាលខុសច្បាប់ហ្នឹងឯងដែលគាត់កំពុងតែរកលខ្លួនទៅដូចស្ថានភាពនៃប្រទេសកូរ៉េខាងជើងវិញអញ្ចឹងតែទោះជាយ៉ាងនេះក្តីលោកសៀភិរមថ្លែងថាអ្វីដែលអង្គការសង្គមស៊ីវិលនៅកម្ពុជាអាចធ្វើបានគឺការបដិសណ្ឋារសកម្មជនដែលស្រឡាញ់យុត្តិធម៌និងលទ្ធិប្រជាធិបតេយ្យច្រើនថែមទៀតដើម្បីចូលរួមចំណែកដោះស្រាយបញ្ហាសង្គមនិងនយោបាយនៅកម្ពុជាបច្ចុប្បន្ននេះសង្គមស៊ីវិលគេថាយើងមិនមានអីការពីខ្លួនឬក៏មិនមានអីដូចគេអ្នកបដិការទេស្រុកពីអ្នកបដិការគឺថាគេមានអាវុធគេមានគុកគេមានតឡាការគ្រប់បែបយ៉ាងដូច្នេះយើងត្រូវតែមានការបណ្ដុះនៅសកម្មជនច្រើនថែមទៀតស្ថានភាពមានសកម្មជនលើបានច្រើនថែមទៀតនោះជាបដិការគឺថាគាត់ពិបាកហើយលោកសៀភិរមដែលបច្ចុប្បន្នកំពុងស្ថិតនៅក្រៅប្រទេសដែរនោះបានមានប្រសាសន៍ថាការជួយជ្រោមជ្រែងពីមជ្ឈដ្ឋានខាងក្រៅរួមទាំងអាមេរិកផងនិងកាន់តែប្រសើរថែមទៀតកម្ពុជាកំពុងត្រៀមរៀបចំការបោះឆ្នោតជ្រើសតាំងសមាជិកព្រឹទ្ធសភានៅថ្ងៃទី25ខែកុម្ភៈឆ្នាំ2018និងការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្ររបស់ខ្លួននៅថ្ងៃទី29ខែកក្កដាឆ្នាំ2018នេះទោះបីជាអតីតមេដឹកនាំគណបកប្រឆាំងដែលត្រូវបានរំលាយចោលបានស្នើឲ្យមានការលើកពេលនៃការបោះឆ្នោតជាតិនេះក៏ដោយលោកសង្សានករណាមន្ត្រីស៊ើបអង្កេតជាន់ខ្ពស់និងជាអ្នកនាំពាក្យសមាគមអាតហុកដែលមានបុគ្គលិកជាន់ខ្ពស់4នាក់របស់ខ្លួនត្រូវបានចាប់ខ្លួនអស់រយៈពេលជាច្រើនខែដែរនោះបានមានប្រសាសន៍ប្រាប់ VOA ថារដ្ឋាភិបាលកម្ពុជាគួរតែបើកចំហដល់គ្រប់ភាគីនិងគ្រប់និន្នាការនយោបាយទាំងអស់ឲ្យចូលរួមប្រគួតប្រជែងនៅក្នុងការបោះឆ្នោតជាតិខាងមុខនេះដោយសេរីត្រឹមត្រូវនិងយុត្តិធម៌ដើម្បីប្រយោជន៍ពលរដ្ឋខ្មែរទូទៅហើយផ្ដល់ឱកាសឲ្យពលរដ្ឋបានចូលរួមគ្រប់សកម្មភាពនយោបាយដែលមានចែងនៅក្នុងនីតិវិធីនៃការបោះឆ្នោតដែលជាបទដ្ឋានមួយដែលយើងឲ្យតម្លៃថាវាត្រឹមត្រូវទៅតាមលក្ខណៈអន្តរជាតិមិនមែនជាការដែលបង្កើតឡើងទៅតាមនៅអ្វីដែលជាការចង់បានរបស់ក្រុមឬក៏បុគ្គលឬក៏គណៈបកនយោបាយណាមួយកម្រិតទៅតាមការចង់បានរបស់ខ្លួននោះទេបាទប៉ុន្តែលោកសុកអេសានអ្នកនាំពាក្យរបស់គណៈបកប្រជាជនកម្ពុជា
បានថ្លែងប្រាប់ VOA ថាការប្រកួតប្រជែងនៅក្នុងការបោះឆ្នោតជាតិខាងមុខនេះគឺមានលក្ខណៈត្រឹមត្រូវនិងស្របច្បាប់ហើយការប្រកួតប្រជែងនេះគឺស្របទៅតាមគោលការណ៍លទ្ធិប្រជាធិបតេយ្យនិងស្របទៅតាមគោលការណ៍ច្បាប់ដែលមានចែងជាធរមានហើយបើសិនណាជាការប្រកួតប្រជែងណាដោយរំលងគោលការណ៍លទ្ធិប្រជាធិបតេយ្យនិងល្បើសច្បាប់អានឹងអ្នកដែលបំពុតល្បើសច្បាប់នឹងត្រូវទទួលខុសត្រូវចំពោះពុកច្បាប់នឹងហើយលោកសុកអុចសានបន្តថាការមានវិធានការផ្លូវច្បាប់ចំពោះមេដឹកនាំបកប្រឆាំងក៏ដូចជាចំពោះមន្ត្រីសំខាន់សំខាន់របស់ក្បាលម៉ាស៊ីនដឹកនាំបកប្រឆាំងនេះគឺជាការពង្រឹងលទ្ធិប្រជាធិបតេយ្យទេមិនមែនធ្វើឲ្យខូចខាតឬប៉ះពាល់ដល់លទ្ធិប្រជាធិបតេយ្យទេបាទអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជារូបនេះបន្ថែមថាការថ្លែងពីការគៀបសង្កត់ឬធ្វើទុកបុកម្នេញលើបកប្រឆាំងឬក្រុមអង្គការសង្គមស៊ីវិលនោះគឺជាសិទ្ធិបញ្ចេញមតិរបស់បុគ្គលប៉ុន្តែវាមិនបានឆ្លុះបញ្ចាំងពីតត្យភាពជាក់ស្ដែងដែលកំពុងកើតឡើងនៅកម្ពុជានោះទេយ៉ាងណាក៏ដោយលោកអាចផូឌីងតុនអ្នកស្រាវជ្រាវដ៏ចំណានខាងការសិក្សាអំពីលទ្ធិប្រជាធិបតេយ្យនៃអង្គការ Freedom House បានថ្លែងប្រាប់ VOA ក្នុងបទសម្ភាសន៍ដែរថាក្រុមអង្គការសង្គមស៊ីវិលតែមួយមិនទាន់គ្រប់គ្រាន់ដើម្បីដោះស្រាយបញ្ហានយោបាយនៅកម្ពុជានោះទេ Under the current conditions which are not optimistic I would say that civil society plus social media ក្នុងស្ថានភាពបច្ចុប្បន្នដែលមិនមានសុតិដ្ឋិនិយមនេះខ្ញុំអាចនិយាយបានថាសង្គមស៊ីវិលបូកនឹងប្រព័ន្ធផ្សព្វផ្សាយសង្គមនឹងក្លាយជាមធ្យោបាយមួយដែលគេប្រើបានដើម្បីរក្សាកម្រិតនៃសម្លេងប្រឆាំងនៅពុះកញ្ជ្រោលក្នុងប្រទេសកម្ពុជាសមាជិកព្រឹទ្ធសភាអាមេរិកលោកបែនសាមកពីរដ្ឋ Nebraska ក៏បានថ្លែងទៅកាន់អ្នកចូលរួមក្នុងកិច្ចពិភាក្សាដែរថាសហរដ្ឋអាមេរិកនៅតែបន្តគាំទ្រលទ្ធិប្រជាធិបតេយ្យនៅជុំវិញពិភពលោករាជការពីរដ្ឋធានី Washington ខ្ញុំសាយមូនី VOA សួស្តីអស់លោកអ្នកស្តាប់ជាទីមេត្រី VOA យើងខ្ញុំមានកម្មវិធី Hello VOA ពីរលើកក្នុងមួយសប្តាហ៍គឺនៅថ្ងៃច័ន្ទនិងថ្ងៃព្រហស្បតិ៍យើងខ្ញុំមានភ្ញៀវពិសេសនិងអ្នកជំនាញការនានាពីបញ្ហាផ្សេងៗរួមមាននយោបាយសិទ្ធិមនុស្សការរំលោភដីធ្លីនិងបញ្ហាសុខភាពបើសិនជាលោកអ្នកចង់ចូលរួមសូមអញ្ជើញទូរស័ព្ទមកលេខ012 51 51 94ឬផ្ញើអ៊ីមែលមកកាន់ hellovoa@voanews.com លោកអ្នកថែមទាំងអាចផ្ញើសំណួរតាមទំព័រ Facebook គឺ facebook.com/voakhmer ហើយបើលោកអ្នកខកខានមិនបានស្ដាប់កម្មវិធី Hello VOA តាមការផ្សាយបន្តផ្ទាល់របស់យើងសូមអញ្ជើញចូលទៅកាន់គេហទំព័រយើងkhmer.voanews.com ហើយចុចលើពាក្យ Hello VOA ដែលស្ថិតនៅផ្នែកខាងក្រោមបំផុតដើម្បីស្ដាប់កម្មវិធីនេះឡើងវិញសូមអរគុណពីឆ្នាំបន្ទាប់ពីលោកស្រីអង្សានស៊ូជីទីប្រឹក្សារដ្ឋមីយ៉ាន់ម៉ាបានសន្យាចាត់ទុកសង្គ្រាមស៊ីវិល70ឆ្នាំថាជាបញ្ហាអតិភិបនៅក្នុងការដឹកនាំរបស់លោកស្រីនោះជោគជ័យពីដំណើរការសន្តិភាពនេះមានតិចតួចណាស់លោក Oliver Slow រាយការណ៍អំពីរឿងនេះពីទីក្រុងយ៉ាងកននៃប្រទេសមីយ៉ាន់ម៉ាហើយអ្នកនាងលឹមកិច្ចហៀងជួនសេចក្តីប្រាយសម្រួលដូចតទៅដោយសន្និសីទសន្តិភាពលើកទី3ក្រុងនឹងធ្វើឡើងនៅខែក្រោយហើយនៅពេលមានការតានតឹងរវាងកងទ័ពមីយ៉ាន់ម៉ានិងក្រុមប្រដាប់អាវុធជនជាតិភៀតតិចអ្នកអង្កេតការតិចតួចប៉ុណ្ណោះដែលមានទំនុកចិត្តថាប្រទេសមីយ៉ាន់ម៉ាអាចសម្រេចបានដំណើរការសន្តិភាពសំខាន់ៗក្នុងប៉ុន្មានខែខាងមុខនេះកាលពីខែមករាឆ្នាំ2016ប៉ុន្មានសប្តាហ៍មុនពេលគណៈបកសម្ព័ន្ធជាតិដើម្បីប្រជាធិបតេយ្យឡើងកាន់អំណាចបន្តពីរដ្ឋាភិបាលដែលគ្រប់គ្រងដោយពួកយោធាលោកស្រីអង្សានស៊ូជីបានមានប្រសាសន៍ថារដ្ឋបាលរបស់លោកស្រីនឹងចាត់ទុកការធ្វើឲ្យប្រទេសមានសន្តិភាពវិញជារឿងចាំបាច់បំផុតលោកស្រីបានមានប្រសាសន៍នៅក្នុងសន្ទរកថាភ្លាមៗបន្ទាប់ពីគណៈបកសម្ព័ន្ធជាតិដើម្បីប្រជាធិបតេយ្យបានជាប់ឆ្នោតកាលពីខែវិច្ឆិកាឆ្នាំ2015ថាកិច្ចការទី1របស់រដ្ឋាភិបាលគឺកសាងសន្តិភាពយើងនឹងរៀបចំសន្និសីទសន្តិភាពប្រកបដោយប្រសិទ្ធភាពមួយដើម្បីពង្រឹងកិច្ចព្រមព្រៀងបញ្ឈប់ជម្លោះនិងជំរុញភាគីពាក់ព័ន្ធឲ្យចូលរួមកាន់តែទូលំទូលាយកិច្ចព្រមព្រៀងដែលលោកស្រីលើកឡើងនោះគឺកិច្ចព្រមព្រៀងឈប់បាញ់គ្នាទូទាំងប្រទេសដែលបានចុះហត្ថលេខាកាលពីខែវិច្ឆិកាឆ្នាំ2015ដោយក្រុមប្រដាប់អាវុធជនជាតិភៀតតិចចំនួន8ក្រុមបើទោះជាមិនមែនពីក្រុមប្រដាប់អាវុធធំៗនៅផ្នែកខាងជើងប្រទេសក៏ដោយសន្និសីទសន្តិភាព2ដែលហៅថាសន្និសីទសហភាពផែងឡង់សន្តិវត្តទី11ដែលបានធ្វើឡើងដោយគណៈបក្សសម្ព័ន្ធជាតិដើម្បីប្រជាធិបតេយ្យ
និងសន្និសិទលើកទី3ក្រុងនឹងធ្វើឡើងនៅចុងខែមករាឆ្នាំនេះប៉ុន្តែមានសំណួរសួរថាតើសន្និសិទទាំងនេះមានប្រសិទ្ធភាពយ៉ាងដូចម្តេចសន្និសិទទាំងនេះมันមានការចូលរួមពីក្រុមប្រដាប់អាវុធជនជាតិភៀតទឹកទាំងអស់ទេហើយក្រុមសង្គមស៊ីវិលក៏បានត្អូញត្អែថាការប្រួយបារម្ភរបស់ពួកគេมันបានត្រូវគេអើពើនៅសន្និសិទទាំងនោះទេប្រហែលដំណើរការប្រកបដោយប្រសិទ្ធភាពបំផុតគឺសន្និសិទសន្តិភាពលើកទី2ដែលបានធ្វើឡើងកាលពីខែឧសភាឆ្នាំ2017ដែលមានការចូលរួមពីអ្នកតំណាងពីគណៈកម្មាធិការជាតិផ្នែកនយោបាយការចរចានិងការប្រឹក្សាយោបល់ជួបជាមួយនឹងមន្ត្រីជាន់ខ្ពស់របស់រដ្ឋាភិបាលក្រុមនេះទើបតែបានបង្កើតឡើងនាពេលថ្មីៗនេះដែលបដិសេធកិច្ចព្រមព្រៀងឈប់បាញ់គ្នាទូទាំងប្រទេសនិងដឹកនាំដោយកងទ័ពសហភាពរដ្ឋវ៉ាបន្ទាប់ពីពេលនោះមកមានសកម្មភាពសំខាន់តិចតួចស្ដីពីដំណើរការសន្តិភាពហើយសង្គ្រាមស៊ីវិលរាប់ទសវត្សរ៍នេះហាក់បីដូចជាមិនត្រូវបានបញ្ចប់នៅពេលឆាប់ៗនេះទេលោក King Sawin អ្នកវិភាគនយោបាយមានមូលដ្ឋាននៅទីក្រុងរងូនបាននិយាយថាខណៈដែលមេដឹកនាំប្រទេសលោកសេអង្សានស៊ូជីមានមូលដ្ឋាននយោបាយច្រើនប៉ុន្តែទាំងយោធានិងទាំងគណៈបកសម្ព័ន្ធជាតិដើម្បីប្រជាធិបតេយ្យត្រូវតែមានចិត្តអធ្យាស្រ័យដើម្បីសម្រេចបាននូវសន្តិភាពយោធាមានសារៈសំខាន់ណាស់ក្នុងដំណើរការសន្តិភាពប៉ុន្តែខ្ញុំមិនគិតថាសន្តិភាពអាចសម្រេចបានភ្លាមៗនោះទេរដ្ឋាភិបាលក្រុងនឹងធ្វើសន្និសិទសន្តិភាពលើកទី3នៅខែមករាឆ្នាំនេះប៉ុន្តែនៅមិនទាន់កំណត់ថ្ងៃពិតប្រាកដនៅឡើយទេលោកមីនសអ៊ូស្ថាបនិកនៃវិទ្យាស្ថានសន្តិភាពនិងសន្តិសុខប្រទេសមីយ៉ាន់ម៉ានិងអ្នកប្រឹក្សាគណៈកម្មការសន្តិភាពរបស់រដ្ឋាភិបាលបានប្រាប់ VOA តាមរយៈសារអេឡិចត្រូនិកថាភាគីចុះហត្ថលេខាលើកិច្ចព្រមព្រៀងឈប់បាញ់គ្នាទូទាំងប្រទេសនិងរដ្ឋាភិបាលគួរតែផ្ដោតលើការចរចាលើគោលការណ៍របស់សហព័ន្ធដែលនៅសេសសល់ដើម្បីសម្រេចឲ្យបានលទ្ធផលជាផ្លែផ្កាមួយនៅសន្និសិទលើកក្រោយភាគីទាំងសងខាងត្រូវមានការជួបជុំនិងការពិភាក្សាក្រៅផ្លូវការជាបន្តបន្ទាប់សិនមុនពេលមានការចរចាពិតប្រាកដការវាយប្រហារថ្មីៗជាពិសេសនៅភាគខាងជើងប្រទេសក៏ជាការព្រួយបារម្ភនៃការមិនជឿទុកចិត្តដែលកើនឡើងរវាងក្រុមប្រដាប់អាវុធជនជាតិភៀតតិចនិងកងទ័ពមីយ៉ាន់ម៉ាដែលហៅថាក្រុមថានម៉ាដុលបាយងតាមទិន្នន័យរបស់វិទ្យាស្ថានសន្តិភាពនិងសន្តិសុខរបស់ប្រទេសមីយ៉ាន់ម៉ាប្រាប់ឲ្យដឹងថាចំនួនរវាងក្រុមថាតម៉ាដូនិងក្រុមយោធាឯករាជ្យកាឈីនដែលជាសមាជិករបស់គណៈកម្មាធិការជាតិផ្នែកនយោបាយការចរចានិងការប្រឹក្សាយោបល់បានបន្តរហូតដល់ខែធ្នូដែលហេតុការប្រដាប់អាវុធចំនួន14បានកើតឡើងបាយងតាមការផ្សាយព័ត៌មានរបស់ក្រុមថាតម៉ាដូកងទ័ពមីយ៉ាន់ម៉ាបានកាន់កាប់ទីតាំងជាច្រើនរបស់ក្រុមយោធាឯករាជ្យកាឈីនរវាងខែវិច្ឆិកានិងខែមករាវិទ្យាស្ថានសន្តិភាពនិងសន្តិសុខរបស់ប្រទេសមីយ៉ាន់ម៉ាបានឲ្យដឹងការពីខែធ្នូថាការដណ្ដើមបានទីតាំងរបស់ក្រុមកាឈីនដែលមានមូលដ្ឋានតាមព្រំដែនកាឈីនសាននឹងធ្វើឲ្យប៉ះពាល់ដល់ប្រភពចំណូលរបស់ក្រុមប្រដាប់អាវុធជនជាតិភៀតតិចនេះដែលបានមកពីការនាំចេញឈើហូបទៅប្រទេសចិនការពីខែធ្នូការវាយប្រហារថ្មីបានកើតឡើងរវាងក្រុមថេតម៉ាដាវនិងក្រុមកងទ័ពសេរីភាពជាតិតាអាងដែលជាសម្ព័ន្ធមិត្តរបស់ក្រុមយោធាឯករាជ្យកាឈីនហើយវាជាស្ថានសន្តិភាពនិងសន្តិសុខប្រទេសមីយ៉ាន់ម៉ាបានថ្លែងថាការវាយប្រហារជាមួយក្រុមទាំងនេះអាចនឹងបន្តដល់ឆ្នាំក្រោយនៅឆ្នាំ2017មានគេរាយការណ៍ថាសមាជិកដែលមិនទាន់ចុះហត្ថលេខាជាមួយក្រុមប្រឹក្សាសហព័ន្ធរួបរមជាតិបានពិចារណាចុះហត្ថលេខាទៅលើកិច្ចព្រមព្រៀងឈប់បាញ់គ្នាទូទាំងប្រទេសដែលរដ្ឋាភិបាលនិងយោធាចាត់ទុកថាករណីនេះសំខាន់ណាស់សម្រាប់ដំណើរការសន្តិភាពទៅខាងមុខទៀតក្រុមដែលពិចារណាចុះហត្ថលេខាកិច្ចព្រមព្រៀងឈប់បាញ់គ្នានេះមានគណៈបក New Monster Party និងគណៈបក Karani National Progressive Party ដែលហៅកាត់ថា KNPP ប៉ុន្តែនៅខែធ្នូទាហាន4នាក់របស់គណៈបក KNPP ត្រូវបានសម្លាប់អំឡុងពេលប្រជុំមុខនឹងក្រុមថាតម៉ាដាវគណៈបក KNPP បានចោទប្រកាន់កងទ័ពរបស់មីយ៉ាន់ម៉ាថាប្រហារជីវិតទាហានខណៈដែលយោធាបានឆ្លើយតបថាហេតុការណ៍នោះបានកើតឡើងបន្ទាប់ពីការវាយប្រហារដោយកំភ្លើងកាលពីដើមខែនេះអាញាធរបានធ្វើសកម្មភាពទៅលើយុវជនកាយា5នាក់ដែលធ្វើបាតកម្មពីហេតុការណ៍នេះលោកសមម៉ូថាតអគ្គលេខាធិការរបស់គណៈបក KNPP បានប្រាប់ VOA ថាក្រុមនេះនៅមិនទាន់សម្រេចថាតើពួកគេនឹងចុះហត្ថលេខាទៅលើកិច្ចព្រមព្រៀងឈប់បាញ់គ្នាទូទាំងប្រទេសនោះឬក៏ចូលរួមសន្និសិទសន្តិភាពលើកក្រោយនោះទេលោកថ្លែងថាមានផលប៉ះពាល់ច្រើនទៅលើកិច្ចព្រមព្រៀងឈប់បាញ់គ្នាទូទាំងប្រទេសពីព្រោះតែអ្វីដែលបានកើតឡើងដំណើរការសន្តិភាពនៅតែបន្តប៉ុន្តែការវាយប្រហារនៅតំបន់ជាតិសាសន៍ជាច្រើននៅតែកើតឡើងយើងនៅមិនទាន់សម្រេចថាចូលរួមសន្និសិទនោះនៅឡើយទេ
ក្រុមដែលមិនទាន់ចុះហត្ថលេខាទៅលើកិច្ចព្រមព្រៀងឈប់បាញ់គ្នាទូទាំងប្រទេសនោះមិនអាចពិភាក្សាគ្នាបានទេហើយយើងមិនចង់ដូចជាអាយ៉ងនៅសន្និសីទនោះទេបញ្ហានេះមានផលប៉ះពាល់ដល់ដំណើរការសន្តិភាពពីរដ្ឋធានី Washington ខ្ញុំលឹមគិតហៀង VOA អរលោកអ្នកនាងជាទីមេត្រីនៅក្នុងការផ្សាយ30នាទីចុងក្រោយជាបន្តបន្ទាប់ទៅទៀតនេះក្រោយព័ត៌មានអន្តរជាតិលើកទី2 VOA មានសេចក្តីរាយការណ៍អំពីសហរដ្ឋអាមេរិកបង្កើនការដាក់សម្ពាធលើបណ្ដាប្រទេសនៅទ្វីបអាហ្វ្រិកឲ្យកាត់ផ្ដាច់ចំណងទាក់ទងនឹងពាណិជ្ជកម្មជាមួយកូរ៉េខាងជើងហើយនឹងសេចក្តីរាយការណ៍អំពីកូរ៉េខាងត្បូងខ្វែងគំនិតគ្នាអំពីការដាក់បញ្ចូលក្រុមកីឡាការិនីហុកគីរបស់កូរ៉េខាងជើងជាមួយក្រុមកីឡាការិនីហុកគីរបស់កូរ៉េខាងត្បូងនៅក្នុងការប្រកួតកីឡាអូឡាំពិករដូវត្រជាក់នៅក្នុងប្រទេសកូរ៉េខាងត្បូងនៅពេលខាងមុខនេះតទៅទីនេះលោកភីសុភាដានិងកញ្ញាស្រីលក្ខណានឹងជូនដើមរឿងព័ត៌មានសំខាន់ៗជាលើកទី2ភាពតានតឹងកើនឡើងនៅក្នុងជំរំជនភៀសខ្លួនរ៉ូហីញ៉ានៅមុនគម្រោងធ្វើមេតភូមិនិវត្តពួកគេត្រឡប់ទៅកាន់ប្រទេសមីយ៉ាន់ម៉ាវិញកងកម្លាំងអាហ្វហ្គានីស្ថានបញ្ចប់ការវាយប្រហារស្លាប់រស់ដើម្បីដណ្ដើមយកសន្តិការអ៊ីនទើកង់ទីណងតានៅក្នុងទីក្រុងកាប៊ុលមកវិញប្រទេសអាល្លឺម៉ង់និងបារាំងសន្យាពង្រឹងកិច្ចសហប្រតិបត្តិការរវាងប្រទេសទាំងពីរប្រព័ន្ធផ្សព្វផ្សាយព័ត៌មានរបស់រដ្ឋនៅក្នុងប្រទេសទូគីបានឲ្យដឹងថាកងកម្លាំងទូគីបានចូលទៅកាន់ខេត្តអាហ្វ្រិនប្រទេសស៊ីរីតទៅទីនេះលោកភីសុភាដានិងកញ្ញាស្រីលក្ខណានឹងជូនព័ត៌មានទាំងស្រុងសូមអញ្ជើញចា៎បាទអរគុណម៉ូរីវ៉ាន់នៅថ្ងៃអាទិត្យនេះភាពតានតឹងបានកើនឡើងនៅឯជំរំជនភៀសខ្លួនរ៉ូហីញ៉ាក្នុងប្រទេសបង់ក្លាដេសពាក់ព័ន្ធនឹងប្រតិបត្តិការធ្វើមេតភូមិនិវត្តជនភៀសខ្លួនរ៉ូហីញ៉ាទាំងនេះទៅកាន់ប្រទេសមីយ៉ាន់ម៉ាវិញជនភៀសខ្លួនរាប់សិបនាក់បានងើបឈរលើកបដាប្រឆាំងនឹងការបញ្ជូនពួកគេត្រឡប់ទៅវិញនៅពេលដែលអ្នករាយការណ៍ពិសេសអង្គការសហប្រជាជាតិលោកស្រីយ៉ាងហ៊ីលីបានធ្វើទស្សនកិច្ចទៅកាន់ជំរំដែលស្ថិតនៅតាមព្រំដែនរវាងប្រទេសបង់ក្លាដេសនិងមីយ៉ាន់ម៉ាទាំងនេះនៅចុងសប្តាហ៍នេះមេដឹកនាំមួយចំនួនរបស់ជនភៀសខ្លួនទាំងនេះបាននិយាយថាមន្ត្រីយោធាបង់ក្លាដេសបានគម្រាមដកហូតបានបើករបបស្បៀងអាហាររបស់ពួកគេប្រសិនបើពួកគេមិនត្រឡប់ទៅកាន់ប្រទេសមីយ៉ាន់ម៉ាវិញនៅក្រោមកិច្ចព្រមព្រៀងមួយដែលចុះហត្ថលេខាកាលពីសប្តាហ៍មុនប្រទេសមីយ៉ាន់ម៉ានឹងចាប់ផ្តើមទទួលជនភៀសខ្លួនរ៉ូហីញ៉ាពីប្រទេសបង់ក្លាដេសនៅឯកន្លែងទទួល2កន្លែងនិងជំរំបណ្ដោះអាសន្នមួយនៅជិតព្រំដែនរវាងប្រទេសទាំងពីរដែលនឹងចាប់ផ្តើមពីថ្ងៃអង្គារខាងស្អែកនេះតទៅនិងបន្តរហូតដល់រយៈពេល2ឆ្នាំខាងមុខជនភៀសខ្លួនរ៉ូហីញ៉ាបដិសេធមិនធ្វើដំណើរត្រឡប់ទៅប្រទេសមីយ៉ាន់ម៉ាវិញរហូតទាល់តែសវត្ថិភាពរបស់ពួកគេត្រូវបានធានាហើយប្រទេសមីយ៉ាន់ម៉ាយល់ព្រមផ្តល់សញ្ជាតិដល់ពួកគេនិងដាក់បញ្ចូលពួកគេទៅក្នុងក្រុមជនជាតិភៀសតិចដែលទទួលស្គាល់ដោយច្បាប់នៅក្នុងប្រទេសមីយ៉ាន់ម៉ាកងកម្លាំងដូអាហ្វហ្គានីស្ថានបានបញ្ចប់ការដណ្ដើមយកសន្តិការអ៊ីនទើកង់ទីណងតានៅក្នុងទីក្រុងកាប៊ុលក្នុងរយៈពេលមួយយប់ដែលទទួលបានលទ្ធផលថាក្រុមវាយប្រហារប្រដាប់អាវុធធុនធ្ងន់ចំនួន5នាក់និងភ្ញៀវចំនួន5នាក់រួមបញ្ចូលទាំងស្ត្រីបរទេសម្នាក់ផងដែរបានស្លាប់បាត់បង់ជីវិតនេះបើយោងតាមការថ្លែងឲ្យដឹងរបស់ក្រមមន្ត្រីនៅថ្ងៃអាទិត្យនេះអ្នកនាំពាក្យក្រសួងមហាផ្ទៃលោកណាស្រាត់រ៉ាហ៊ីមីបានប្រាប់ VOA ថាអ្នកវាយប្រហារដែលរស់បានចុងក្រោយគេបានដុតសម្លាប់ខ្លួននៅម៉ោងប្រមាណ11ព្រឹកម៉ោងនៅក្នុងតំបន់ដែលបានបង្កឲ្យមានការឆាបឆេះនៅជាន់ទី6កន្លែងដែលជនវាយប្រហាររូបនោះបានលាក់ខ្លួនលោកបានបន្ថែមថាកងកម្លាំងសន្តិសុខបានចូលមើលពីបន្ទប់មួយទៅបន្ទប់មួយទៀតមុននឹងប្រកាសជាផ្លូវការថាអាគារសន្តិការនោះមិនមានជនសង្ស័យទៀតនោះទេលោករ៉ាហ៊ីមីបានថ្លែងថាមនុស្ស7នាក់រួមបញ្ចូលទាំងកងកម្លាំងសន្តិសុខ3នាក់បានរងរបួសហើយភ្ញៀវស្នាក់នៅសន្តិការនោះជាង161នាក់រួមបញ្ចូលទាំងជនបរទេស41នាក់ត្រូវបានជួយសង្គ្រោះក្រុមបះបោតាលីបង់បានប្រកាសទទួលខុសត្រូវចំពោះអ្នកដាក់គ្រាប់បែកអត្តឃាតចំនួន5នាក់ដែលបានធ្វើការវាយប្រហារនោះដែលពួកគេចង់សម្ដៅទៅលើជំនួបរវាងក្រមមន្ត្រីសន្តិសុខអាហ្វហ្គានីស្ថាននិងអាមេរិកដែលចង់បង្កគ្រោះថ្នាក់ធ្ងន់ធ្ងរដល់ពួកគេអ
អធិការបតីអាឡម៉ង់លោកស្រីអេងហ្គេឡាម៉ាកែលនិងប្រធានាធិបតីបារាំងលោកអេម៉ានុយអែលម៉ាក្រុងបាននិយាយនៅថ្ងៃអាទិត្យនេះថាពួកគេចង់ពង្រឹងកិច្ចសហប្រតិបត្តិការរវាងប្រទេសបារាំងនិងអាឡម៉ង់និងពង្រឹងសហភាពអឺរ៉ុបលោកស្រីម៉ាកែលបានថ្លែងនៅក្នុងសន្និសីទរួមគ្នាមួយជាមួយនឹងលោកម៉ាក្រុងស្របពេលដែលប្រទេសអាឡម៉ង់និងបារាំងត្រៀមចុះហត្ថលេខាលើកិច្ចព្រមព្រៀងទ្វេភាគីថ្មីមួយយ៉ាងដូចនេះថាយើងធ្វើដូច្នេះដើម្បីធ្វើឲ្យប្រជាជននៃប្រទេសទាំងពីរកាន់តែមានភាពជិតស្និទ្ធជាមួយគ្នាបន្ថែមទៀតហើយយើងធ្វើដូច្នេះក៏ដើម្បីធ្វើឲ្យសហភាពអឺរ៉ុបកាន់តែខ្លាំងក្លាជាងមុនបន្ថែមទៀតផងដែរក្រោយពីបានជួបប្រជុំគ្នានៅក្នុងទីក្រុងប៉ារីសប្រទេសបារាំងកាលពីថ្ងៃសុក្រកន្លងទៅនេះលោកស្រីម៉ាកែលនិងលោកម៉ាក្រុងបានពិភាក្សាអំពីក្តីរំពឹងក្នុងការឯកភាពគ្នាលើកំណែទម្រង់លើតំបន់ប្រើប្រាស់ប្រាក់អឺរ៉ូដោយលោកទាំងពីរបានបញ្ជាក់ថាពួកគេនឹងបដិញ្ញាពង្រឹងតំបន់ប្រើប្រាស់ប្រាក់អឺរ៉ូនេះឲ្យកាន់តែខ្លាំងក្លាជាងមុនប្រព័ន្ធផ្សព្វផ្សាយរបស់រដ្ឋនៅក្នុងប្រទេសទូគីបានឲ្យដឹងថាកងកម្លាំងជើងគោករបស់ទូគីបានឆ្លងព្រំដែនចូលទៅក្នុងតំបន់ដែលបណ្ដុំទៅដោយពួកខឺតនៅក្នុងប្រទេសស៊ីរីទីភ្នាក់ងារអាណាដូលូបានថ្លែងនៅថ្ងៃអាទិត្យនេះថាកងកម្លាំងទូគីបានចូលទៅក្នុងខេត្តអាហ្វ្រិនមួយថ្ងៃបន្ទាប់ពីយន្តហោះចម្បាំងរបស់ទូគីបានវាយប្រហារប្រឆាំងនឹងពួកកងជីវពលខឺតដែលគ្រប់គ្រងដោយអាមេរិកនៅក្នុងខេត្តអាហ្វ្រិននោះទោះជាយ៉ាងនេះក្តីទីភ្នាក់ងារព័ត៌មាន Reuters កំពុងរាយការណ៍មកថាអ្នកនាំពាក្យកងជីវពលខឺត YPG បានថ្លែងថាកងទ័ពទួរគីបានព្យាយាមចូលទៅកាន់ខេត្តអាហ្វ្រិននៅថ្ងៃអាទិត្យនេះប៉ុន្តែត្រូវបានបណ្ដេញចេញមកវិញទួរគីបានថ្លែងកាលពីថ្ងៃសៅរ៍ថាការវាយប្រហារតាមអាកាសមានសភាពធ្ងន់ធ្ងរតែត្រូវបានគេរំពឹងថានឹងវាយប្រហារចំជាង100គោលដៅរួមបញ្ចូលទាំងទីក្រុងអាហ្វ្រិនផងដែរទីក្រុងនេះមានអ្នករស់នៅរាប់សែននាក់ព្រះមហាក្សត្រអាប់ឌុលឡាស់នៃប្រទេសយ៉ូដានីបានបង្ហាញនៅព្រះទ័យប្រួយបារម្ភរបស់ព្រះអង្គអំពីការសម្រេចរបស់រដ្ឋាភិបាលអាមេរិកក្នុងការទទួលស្គាល់ទីក្រុងយេរូសាឡឹមជារដ្ឋធានីរបស់អ៊ីស្រាអែលព្រះអង្គបានបង្ហាញព្រះទ័យប្រួយបារម្ភដូចនេះនៅពេលដែលព្រះអង្គជួបពិភាក្សាជាមួយនឹងអនុប្រធាននៃទឹកដីអាមេរិកលោក Mike Pence ព្រះអង្គបានមានប្រតិបន្ទូលប្រាប់លោក Mike Pence ថាដំណោះស្រាយតែមួយគត់សម្រាប់ជម្លោះរវាងអ៊ីស្រាអែលនិងប៉ាឡេស្ទីនគឺដំណោះស្រាយទ្វេភាគីរវាងរដ្ឋទាំងពីរហើយផ្នែកភាគខាងកើតនៃទីក្រុងយេរូសាឡឹមបច្ចុប្បន្នត្រូវតែជារដ្ឋធានីនាពេលអនាគតរបស់ប៉ាឡេស្ទីនលោក Mike Pence កំពុងធ្វើទស្សនកិច្ចរយៈពេល4ថ្ងៃនៅក្នុងភូមិភាគមជ្ឈមបូព៌ាដែលកាលពីម្សិលមិញលោកបានធ្វើទស្សនកិច្ចនៅក្នុងប្រទេសអេស៊ីបថ្ងៃអាទិត្យនេះក្នុងប្រទេសយ៉ូដាននីនៅថ្ងៃច័ន្ទស្អែកលោកនឹងធ្វើដំណើរទៅកាន់ប្រទេសអ៊ីស្រាអែលអ្នកទស្សនយោបាយរាប់រយនាក់ត្រូវបានដោះលែងខ្លួនពីពន្ធនាគារមីយ៉ាន់ម៉ាតាមការលើកលែងទោសនានានៅប៉ុន្មានឆ្នាំចុងក្រោយនេះរួមបញ្ចូលទាំងការដោះលែងឲ្យមានសេរីភាពជាច្រើនកាលពីខែមករាឆ្នាំ2016ប៉ុន្មានថ្ងៃមុននឹងគណៈបករបស់លោកស្រីអងសានស៊ូជីជ័យលាភីប្រជាធិបតេយ្យបានចូលកាន់តំណែងជាលើកទី1អតីតប្រធានាធិបតីសហរដ្ឋអាមេរិកលោក Barack Obama បានប្រកាសដកទណ្ឌកម្មរបស់អាមេរិកកាលពីខែតុលាឆ្នាំ2016ដោយលើកហេតុផលនៃការដោះលែងអ្នកទោសនយោបាយនិងភាពប្រសើរឡើងនៃស្ថានភាពសិទ្ធិមនុស្សក៏ដូចជាការបោះឆ្នោតដែលនាំឲ្យលោកស្រីស៊ូជីឈ្នះកាន់ឡើងកាន់តំណែងលោកស្រីស៊ូជីផ្ទាល់ត្រូវបានជាប់ឃុំក្នុងផ្ទះរយៈពេល15ឆ្នាំមុននឹងលោកស្រីត្រូវបានដោះលែងកាលពីឆ្នាំ2010ទោះជាយ៉ាងនេះក្តីកំណែទម្រង់ពន្ធនាគារត្រូវបានដាក់ជាអាទិភាពចុងក្រោយរបស់រដ្ឋាភិបាលថ្មីសួស្តីលោកអ្នកស្ដាប់ជាទីមេត្រីលោកអ្នកអាចតាមដានព័ត៌មានទាន់ហេតុការណ៍និងថ្មីៗបំផុតពី VOA តាមរយៈបណ្ដាញ Twitter VOA នាំមកជូនលោកអ្នកនៅព័ត៌មានសំខាន់ៗនិងដែលអាចទុកចិត្តបានអំពីប្រទេសកម្ពុជានិងអំពីប្រទេសនានាក្នុងពិភពលោកសូមលោកអ្នកចូលទៅកាន់អាស័យដ្ឋាន twitter.com/voakhmer រួចចុចពាក្យ follow សូមអរគុណក្រុមមន្ត្រីសហរដ្ឋអាមេរិកនិយាយថាពួកគេកំពុងព្យាយាមបញ្ចូលរដ្ឋាភិបាលអាហ្វ្រិកឲ្យកាត់ផ្តាច់ចំណងតាក់ទងជាមួយប្រទេសកូរ៉េខាងជើងដោយជជែកឲ្យហេតុផលថាកូរ៉េខាងជើងកំពុងប្រើអាវុធនុយក្លេអ៊ែរខុសច្បាប់ដើម្បីគំរាមកំហែងសហរដ្ឋអាមេរិកនិងពិភពលោកអ្នកស្រី Anita Powell អ្នកយកព័ត៌មានរបស់ VOA រាយការណ៍អំពីរឿងនេះពីទីក្រុង Johannesburg នៃប្រទេសអាហ្វ្រិកខាងត្បូងហើយលោកជឹងប៉ូជីនជួនសេចក្តីប្រាយសរុបដូចតទៅពួកមន្ត្រីសហរដ្ឋអាមេរិកជជែកឲ្យហេតុផលថារាល់ប្រាក់ដុល្លារ
ប្រាក់រ៉ែននិងប្រាក់ហ្វ្រង់ដែលហូរចូលក្នុងប្រទេសកូរ៉េខាងជើងបានត្រូវគេយកទៅប្រើដើម្បីធ្វើរីចម្រើនដល់កម្មវិធីនុយក្លេអ៊ែរដែលទទួលការថ្កោលទោសពីសំណាក់អន្តរជាតិនៅពេលដែលការតានតឹងបានឡើងដល់កម្ដៅយ៉ាងខ្លាំងរវាងសហរដ្ឋអាមេរិកនិងកូរ៉េខាងជើងរដ្ឋាភិបាលក្រុងវ៉ាស៊ីនតោនកំពុងព្យាយាមកាត់ផ្ដាច់ប្រភពចំណូលរបស់រដ្ឋាភិបាលក្រុងព្យុងយ៉ាងដែលខ្លួនអាចធ្វើបាន អង្គការសហប្រជាជាតិបានស៊ើបអង្កេតប្រទេសយ៉ាងហោចណាស់ក៏7ដែរចំពោះការមិនអើពើការដាក់ទណ្ឌកម្មអន្ត្រជាតិដោយការធ្វើពាណិជ្ជកម្មជាមួយកូរ៉េខាងជើងប្រទេសនៅតំបន់អាស៊ីនេះមានស្ថានទូតចំនួន 8 នៅក្នុងតំបន់ភាគខាងត្បូងវាលខ្សាច់សាហារ៉ានៃទ្វីបអាហ្វ្រិកហើយនឹងមានការតាក់ទងខាងពាណិជ្ជកម្មជាមួយប្រទេសយ៉ាងហោចណាស់ក៏ 11 ដែរនៅទ្វីបអាហ្វ្រិកលោកម៉ាកឡាំបឺអនុដំណាងពិសេសសម្រាប់គោលនយោបាយកូរ៉េខាងជើងរបស់ក្រសួងការបរទេសសហរដ្ឋអាមេរិកនិយាយថា We want to work with you to send two clear messages to North Korea. First, Yeung chong thua ka chmuoy puok ke dambei banchun sa yang chbas pi te oy prateh Korea khang chueng. Ti muoy sahakom ondrachiet ban ruop ruom khnie hai ban nyei tha ke ning mon aich sok chet totua yok Korea khang chueng chea maha amnach avut nuclear. ហើយយើងនឹងដាក់សម្ពាធកាន់តែខ្លាំងឡើងលើកូរ៉េខាងជើងរហូតទាល់តែប្រទេសនេះវិលត្រឡប់ទៅកាន់តុកចរចាវិញទីពីរយើងចង់ធ្វើការបញ្ជាក់យ៉ាងច្បាស់ដល់ប្រជាពលរដ្ឋកូរ៉េខាងជើងនិងមេដឹកនាំកូរ៉េខាងជើងថាកូរ៉េខាងជើងនឹងមានអនាគតប្រសើរជាងនេះប្រសិនបើប្រទេសនេះវិលត្រឡប់មកកាន់តុកចរចាវិញយើងអាចធ្វើការជាមួយកូរ៉េខាងជើងដើម្បីជួយប្រទេសនេះអភិវឌ្ឍសេដ្ឋកិច្ចរបស់ខ្លួនហើយនឹងធ្វើឲ្យជីវភ
េខាងជើងមានទ្រង់ទ្រីតូចចិននិងរុស្ស៊ីជាដៃគូពាណិជ្ជកម្មធំជាងជាមួយកូរ៉េខាងជើងក៏ប៉ុន្តែលោកស្រីសាន់ត្រាអូខឹកមន្ត្រីជាន់ខ្ពស់ប្រឆាំងភេរវកម្មនៅការិយាល័យសេដ្ឋកិច្ចរបស់ក្រសួងការបរទេសអាមេរិកនិយាយថារាល់ប្រាក់ទាំងអស់មានសារៈសំខាន់In some cases, people, whether they're government officials or outside ក្នុងករណីខ្លះមិនថាតើពួកគេជាមន្ត្រីរដ្ឋាភិបាលឬអ្នកវិភាគខាងក្រៅទេនឹងពិនិត្យចំនួនហើយនិយាយថាហេប្រាក់នេះប្រកាសជាចំនួនតិចមែនក៏ប៉ុន្តែការពិតនោះគឺថាការគម្រាមកំហែងរបស់កូរ៉េខាងជើងទៅលើសហរដ្ឋអាមេរិកមានលក្ខណៈខុសពីការគម្រាមកំហែងផ្សេងៗហើយយើងចាំបាច់ធ្វើឲ្យប្រកាសថាมันមានលំហប្រតិកម្មនិងมันមានលំហប្រាក់ចំណូលទោះជាចំនួនប្រាក់នោះតិចតួចយ៉ាងណាក៏សំខាន់ដែរលោក Zachary Donenfeld ជាអ្នកស្រាវជ្រាវដែលសិក្សាពីទំនាក់ទំនងរវាងកូរ៉េខាងជើងនិងអាហ្វ្រិកនៅវិទ្យាស្ថានសម្រាប់ការសិក្សាសន្តិសុខដែលមានទីតាំងនៅក្នុងទីក្រុងប្រេត្រូយ៉ានិយាយថាប្រទេសជាច្រើននៅទ្វីបអាហ្វ្រិករក្សាចំណងទាក់ទងជាមួយកូរ៉េខាងជើងពីព្រោះតែកូរ៉េខាងជើងគ្រប់គ្រងការតស៊ូក្រោយឯករាជ្យរបស់ពួកគេហើយពីព្រោះតែការរដ្ឋបិតពាណិជ្ជកម្មនេះកូរ៉េខាងជើងផ្ដល់ការធ្វើពាណិជ្ជកម្មដ៏ល្អលោកក៏និយាយដែរថាសហរដ្ឋអាមេរិកអាចប្រឈមការលំបាកខាងការទូតបន្ទាប់ពីអត្ថាធិប្បាយដ៏ចម្រុងចម្រាស់ដែលបានធ្វើឡើងការពិសាបដាមុនដោយលោកប្រធានាធិបតីដូណាល់ត្រាំអំពីប្រទេសហៃទីនិងប្រទេសអាហ្វ្រិកផ្សេងៗទៀតនោះ If the Trump administration is going to be successful in its efforts to ramp up sanctions ប្រសិនបើរដ្ឋបាលរបស់ប្រធានាធិបតីត្រាំទទួលបានជោគជ័យក្នុងការខំប្រឹងប្រែងរបស់ខ្លួនដើម្បីបង្កើនការដាក់ទណ្ឌកម្មរដ្ឋបាលរបស់លោកត្រាំនឹងត្រូវការការគ្រប់គ្រងពីរដ្ឋាភិបាលអាហ្វ្រិកហើយដោយមានព្រឹត្តិការណ៍នឹងការអត្ថាធិប្បាយកាលពីពេលថ្មីៗនេះចំពោះខ្ញុំនៅមិនទាន់ដឹងច្បាស់ថាតើរដ្ឋាភិបាលនៃប្រទេសនៅទ្វីបអាហ្វ្រិកមានឆន្ទៈបោះបង់ចោលប្រភពធនធានធម្មជាតិថោកនិងអាវុធសម្រាប់ប្រទេសដែលបន្តបង្អាក់ពួកគេនោះឬទេលោក Darren Neville អ្នកវិភាគអង្គការ Chatham House សិក្សាពីទំនាក់ទំនងខាងការទូតរវាងតំបន់អាហ្វ្រិកនិងប្រទេសផ្សេងៗទៀតរបស់ពិភពលោកលោកក៏សង្កល់ថាគំនិតលើប្រទេសនានានៅទ្វីបអាហ្វ្រិកឲ្យទម្លាក់ប្រទេសកូរ៉េខាងជើងចោលក៏នឹងកើតមានឡើងមកពីប្រទេសផ្សេងទៀតដែររួមមានប្រទេសកូរ៉េខាងត្បូងផង They have started to re-engage with Africa they've held a number កូរ៉េខាងត្បូងបានចាប់ផ្ដើមធ្វើការតាក់ទងជាមួយទ្វីបអាហ្វ្រិកឡើងវិញពួកគេបានរៀបចំវេទិកាសម្រាប់ទ្វីបនោះមួយចំនួនដូចជាវេទិកាកូរ៉េអាហ្វ្រិកនិងវេទិកាសេដ្ឋកិច្ចកូរ៉េអាហ្វ្រិកជាដើមពួកគេបានចាប់ផ្ដើមបើកស្ថានទូតកាន់តែច្រើនឡើងនៅក្នុងទ្វីបអាហ្វ្រិកហើយកាលពីឆ្នាំទៅពួកគេបានចាប់ផ្ដើមកម្មវិធីជំនួយថ្មីមួយសម្រាប់ទ្វីបអាហ្វ្រិក VOA បានហៅទូរស័ព្ទស្ថានទូតកូរ៉េខាងជើងនៅក្នុងទីក្រុងប្រេត្រូយ៉ាប្រទេសអាហ្វ្រិកខាងត្បូងដើម្បីស្វែងរកអត្ថាធិប្បាយពួកគេមិនបានឆ្លើយទូរស័ព្ទរបស់យើងទេពីរដ្ឋធានី Washington ខ្ញុំជើងពូជីន VOA
ិមិត VOA ជាទីមេត្រីតើលោកអ្នកចង់ដឹងពីប្រធានបទអ្វីខ្លះ VOA បានបង្កើតទំព័របទសម្ភាសដែលលោកអ្នកអាចស្ដាប់ការពិភាក្សានិងការបកស្រាយរបស់អ្នកជំនាញលើប្រធានបទផ្សេងៗដូចជាកសិកម្មសេដ្ឋកិច្ចការអប់រំប្រវត្តិសាស្ត្របរិស្ថានសិល្បៈវប្បធម៌ចរាចរណ៍និងការទទួលបានអាហារូបករណ៍ទៅសិក្សានៅបរទេសជាដើមដើម្បីស្ដាប់បទសម្ភាសទាំងនេះសូមចូលទៅកាន់គេហទំព័រ khmer.voanews.com រួចរកមើលពាក្យបទសម្ភាសនៅផ្នែកខាងក្រៅបំផុតនៃគេហទំព័រនេះប្រជាពលរដ្ឋកូរ៉េខាងត្បូងចំនួន 80% បានស្វាគមន៍ការចូលរួមរបស់កូរ៉េខាងជើងនៅក្នុងការប្រកួតកីឡាអូឡាំពិករដូវត្រជាក់ក្នុងប្រទេសកូរ៉េខាងត្បូងនៅពេលខាងមុខនេះក៏ប៉ុន្តែពួកគេមានការស្ទាក់ស្ទើរអំពីការបញ្ចូលក្រុមកីឡាការិនីហុកគីរបស់កូរ៉េខាងជើងជាមួយក្រុមកីឡាការិនីហុកគីរបស់កូរ៉េខាងត្បូងលោក Brian Paden នៃ VOA រាយការណ៍អំពីរឿងនេះពីទីក្រុងសេអ៊ូលហើយលោកចឹងពូជីនជួនសេចក្តីប្រាយសម្រួលដូចតទៅសាធារណជនកូរ៉េខាងត្បូងជាទូទៅគាំទ្រការចូលរួមរបស់កូរ៉េខាងជើងនៅក្នុងការប្រកួតកីឡាអូឡាំពិកនៅពេលខាងមុខនេះថាជាមធ្យោបាយមួយដើម្បីធ្វើឲ្យរីកចម្រើននៃកិច្ចសហប្រតិបត្តិការជាមួយប្រទេសជិតខាងដែលមានអាវុធនុយក្លេអ៊ែររបស់ខ្លួននេះក៏ប៉ុន្តែពួកគេមានការខ្វែងគំនិតគ្នាអំពីការសម្រេចដើម្បីដាក់ក្រុមកីឡាហុកគីស្រីៗដែលពួកអ្នករិះគន់និយាយថាបានដាក់រឿងនយោបាយពីលើភាពយុត្តិធម៌នៃការប្រកួតយោងតាមការស្ទង់មតិកាលពីពេលថ្មីៗនេះប្រាប់ឲ្យដឹងថាពលរដ្ឋកូរ៉េខាងត្បូងជាង 80% បានស្វាគមន៍ការសម្រេចរបស់កូរ៉េខាងជើងដើម្បីបញ្ជូនគណៈប្រតិភូដ៏ធំមួយទៅកាន់កីឡាអូឡាំពិកក្រុងផឹងឆាំងឆ្នាំ2018ក្នុងប្រទេសកូរ៉េខាងត្បូងក៏ប៉ុន្តែសាធារណជនចំនួន 70% ជំទាស់ប្រឆាំងនឹងការបង្កើតក្រុមកីឡាហុកគីកូរ៉េខាងជើងនិងខាងត្បូងរួមគ្នាលោកលីហៀជុនពលរដ្ឋកូរ៉េខាងត្បូងម្នាក់បាននិយាយថាខ្ញុំគិតថាការបង្កើតក្រុមកីឡាបញ្ចូលគ្នានេះមិនមែនជាការល្អទេវាដូចជាការបង្ហាញនៅខាងនយោបាយការសម្រេចការពីថ្ងៃពុធដើម្បីបន្ថែមកីឡាករស្រីៗកូរ៉េខាងជើងទៅក្រុមកីឡាហុកគីស្រីៗកូរ៉េខាងត្បូងដែលមានលក្ខណៈប្រកួតគ្រប់គ្រាន់រួចហើយសម្រាប់ក្រុមកីឡានោះត្រូវបានមនុស្សជាច្រើនមើលឃើញថាជាការមិនត្រឹមត្រូវដល់កីឡាករដែលបានទទួលតំណែងសំខាន់នៅក្នុងក្រុមកីឡានោះហើយលោកស្រីសារ៉ាមូរ៉េគ្រូបង្ហាត់កីឡាហុកគីរបស់កូរ៉េខាងត្បូងបានសម្ដែងការព្រួយកង្វល់កាលពីដំបូងថាការនេះអាចឲ្យក្រុមកីឡាគ្មានប្រៀបនៅក្នុងការប្រកួតលោកស្រីមូរ៉េបាននិយាយថាAdding somebody in so close to the Olympics, it's a little bit dangerous. ការបន្ថែមកីឡាករជិតដល់ថ្ងៃប្រកួតកីឡាអូឡាំពិកជាការគ្រោះថ្នាក់បន្តិចដោយជាសារធាតុគីមីអញ្ចឹងពីព្រោះតែកីឡាករស្រីស្រីនោះបានថិតនៅជាមួយគ្នាជាយូរណាស់មកហើយគណៈកម្មាធិការកីឡាអូឡាំពិកអន្តរជាតិនិងគណៈកម្មាធិការកីឡាអូឡាំពិកជាតិរបស់កូរ៉េទាំងពីរត្រូវតែយល់ព្រមដល់ការបញ្ចូលគ្នារបស់ក្រុមកីឡាហុកគីស្រីស្រីនេះមុនពេលការផ្លាស់ប្តូរបញ្ជីឈ្មោះអាចត្រូវធ្វើឡើងក៏ប៉ុន្តែសម្រាប់លោកមួនជាអ៊ីងប្រធានាធិបតីកូរ៉េខាងត្បូងគោលដៅធំសម្រាប់កីឡាអូឡាំពិកនេះគឺធ្វើឲ្យប្រសើរឡើងនូវសន្តិភាពហើយនៅទីបញ្ចប់គឺការគ្មានអាវុធនុយក្លេអ៊ែរជាមួយរដ្ឋាភិបាលគីមជុងអ៊ុនដែលឯកោនិងជិះជាន់សង្កត់សង្កិនលោកមួនប្រធានាធិបតីកូរ៉េខាងត្បូងខណៈដែលបំពេញទស្សនកិច្ចនៅទីក្រុងកីឡាអូឡាំពិកក្រុងផឹងឆាងនៅសប្តាហ៍នេះបាននិយាយថាឡង់កាភូគី함께하나의팀을만들어서함께경기에임한다는ប្រសិនបើកូរ៉េខាងត្បូងនិងខាងជើងបង្កើតក្រុមកីឡាកររួមគ្នាមួយហើយចូលរួមក្នុងការប្រកួតកីឡាអូឡាំពិកនេះខ្ញុំគិតថាការនេះនឹងក្លាយជាព្រឹត្តិការណ៍ប្រវត្តិសាស្ត្រមួយមិនត្រឹមតែប្រជាពលរដ្ឋកូរ៉េទាំងពីរទេក៏ប៉ុន្តែប្រជាពលរដ្ឋពិភពលោកទាំងមូលនឹងបានឃើញព្រឹត្តិការណ៍ជាប្រវត្តិសាស្ត្របែបនេះហើយការនេះនឹងក្លាយជាការចាប់ផ្ដើមដើម្បីដោះស្រាយបញ្ហាអន្តរកូរ៉េទោះជាយ៉ាងនោះក៏ដោយជនជាតិកូរ៉េខាងត្បូងភាគច្រើនមិនយល់ស្របពីការដាក់បញ្ចូលនយោបាយនៅក្នុងកីឡាអ្នកខ្លះនិយាយថាការធ្វើឲ្យប្រសើរឡើងនៅសន្តិភាពគឺរង្វាន់ប្រសើរជាងមេដាយមាសលោកគីមជូវុកអ្នកក្រុងសេអ៊ូលបាននិយាយថាថោកឃិនដេីរលវិសជុំហ៊ីសេងអាចស៊ីចានូកាខ្ញុំគិតថាពួកគេអាចលះបង់ដើម្បីអនាគតប្រសើរមួយហើយប្រសិនបើយើងអាចរស់នៅដោយសន្តិភាពជាមួយកូរ៉េខាងជើងមិនមានអ្វីប្រសើរជាងនេះទេ
Tang Picho Candom Nine No Kai Usapir Chanam people and Dapampi Mok made the Gnom Serene Yum Knong Krong Seul by Pi Yim Quam Tro, Prokop the Tolja Pip, some rap cat that tonakam the clang, Dalkore Kang Chung, the cap Bangkan car tet tongue, the baby chop and chow rot happy by Kim Chung Un, our show room Knong Ka Chocha, the baby chop car come bring come high about nuclear, Nang Kam Viti come to it, missile robot clone. Knong and Long Nika Chocha on the Kore Kapi Pit Maitamine. រដ្ឋាភិបាលក្រុងជុងយ៉ាងបានសុកចិត្តទទួលយកការអញ្ជើញរបស់រដ្ឋាភិបាលក្រុងសេអ៊ូលឲ្យចូលរួមក្នុងការប្រកួតកីឡាអូឡាំពិកហើយភាគីទាំងពីរបានព្រមព្រៀងគ្នាដើម្បីធ្វើការចរចាខាងយោធាបន្ថែមទៀតដើម្បីបញ្ជាការប៉ះទង្គិចខាងយោធាយ៉ាងខ្លាំងមួយក្រៅពីការដាក់បញ្ចូលក្រុមកីឡាករហុកគីសៃស្រីនោះនៅសប្តាហ៍នេះភាគីទាំងពីរថែមទាំងបានធ្វើការងារលំអិតបន្ថែមទៀត ចំពោះគណៈប្រតិភូកូរ៉េខាងជើងដែលមានសមាជិកបួនរយនាក់ដែលមានផែនការទៅចូលរួមកីឡាអូឡាំពិកនៅប្រទេសកូរ៉េខាងត្បូងអត្ថពលិកកូរ៉េខាងជើងនិងខាងត្បូងនឹងដើរជាមួយគ្នានៅក្រោមទង់ជាតិកូរ៉េរួមរួមគ្នាពិសេសមួយក្នុងអំឡុងពិធីបើកការប្រកួតកីឡាអូឡាំពិកនេះកូរ៉េខាងជើងនឹងបញ្ជូនក្រុមស្រែកគាំទ្រលើកទឹកចិត្តដែលមានសមាជិកប្រហែល230នាក់ដើម្បីគាំទ្រទាំងក្រុមកីឡាកូរ៉េខាងត្បូងនិងខាងជើង កូរ៉េខាងជើងនឹងបញ្ជូនក្រុមកីឡាតៃក្វាន់ដូដែលមានសមាជិក30នាក់និងវង្សតន្ត្រីដ៏ធំមួយដែលនឹងសម្ដែងនៅក្នុងទីក្រុងផឹងឆាងនិងទីក្រុងសេអ៊ូលកូរ៉េខាងជើងក៏នឹងចូលរួមក្នុងការប្រកួតកីឡាសម្រាប់ជនពិការដែលធ្វើឡើងភ្លាមៗបន្ទាប់ពីការប្រកួតកីឡារដូវរងានេះហើយអ្នកលេងកីឡារំអិលលើតកកមកពីប្រទេសទាំងពីរនឹងហ្វឹកហាត់នៅកន្លែងលំហែកាយភ្នំគីមកាំង របស់ប្រទេសកូរ៉េខាងជើងមុនពេលការប្រកួតកីឡាចាប់ផ្ដើមពីរដ្ឋធានី Washington ខ្ញុំជាងពូជីន VOA តទៅនេះជាបទពិចារណាកថាដែលឆ្លុះបញ្ចាំងពីទស្សនៈរដ្ឋាភិបាលអាមេរិកាំង ប្រតិកម្មរបស់រដ្ឋាភិបាលអេរ៉ង់ឆ្លើយតបទៅនឹងប្រតិកម្មរបស់ក្រុមប្រឆាំងរដ្ឋាភិបាលដែលបង្កឲ្យមានភាពចលាចលនៅក្នុងប្រទេសនាពេលថ្មីៗនេះ បានបង្ហាញយ៉ាងច្បាស់ពីកង្វះខាតនៃការគោរពសិទ្ធិជាមូលដ្ឋានក្នុងការបញ្ចេញមតិនិងការជួបជុំដោយសន្តិវិធី។របាយការណ៍បានបង្ហាញថាមានមនុស្សជាង 20 នាក់ត្រូវបានសម្លាប់និងយ៉ាងហោចណាស់1000នាក់ផ្សេងទៀតត្រូវបានចាប់ខ្លួន។ហើយស្របពេលជាមួយគ្នានោះប្រព័ន្ធអ៊ីនធឺណិតនិងប្រព័ន្ធផ្សព្វផ្សាយនានាត្រូវបានបិទ។សហរដ្ឋអាមេរិកបានបង្ហាញជំហរយ៉ាងច្បាស់ថាខ្លួនជួយគាំទ្រដល់កិច្ចខំប្រឹងប្រែងរបស់ពលរដ្ឋអ៊ីរ៉ង់តាមរយៈការបង្ហាញពីក្តីបារម្ភរបស់ពួកគេដោយអហិង្សា ពាក់ព័ន្ធនឹងអំពើពុករលួយនិងការទាមទារឲ្យមានសេរីភាពជាដើម។លោកស្រីសារ៉ាសែនដឺសអ្នកនាំពាក្យសិទ្ធិវិមានបានថ្លែងថាយើងគាំទ្រសិទ្ធិរបស់ពលរដ្ឋអ៊ីរ៉ង់ក្នុងការបញ្ចេញមតិរបស់ពួកគេដោយអហិង្សា។ការស្រែកទាមទាររបស់ពួកគេគួរតែត្រូវបានគេយកចិត្តទុកដាក់។យើងលើកទឹកចិត្តដល់គ្រប់ភាគីទាំងអស់ឲ្យការពារសិទ្ធិជាមូលដ្ឋានក្នុងការបញ្ចេញមតិនិងជៀសវាងរាល់សកម្មភាពណាដែលជួយគាំទ្រដល់ការបំបិទសេរីភាពទ
កនាំពាក្យក្រសួងការបរទេសសហរដ្ឋអាមេរិកបានចេញសេចក្តីថ្លែងការណ៍ជាលើកទី2ប្រកាសពីការគាំទ្ររបស់សហរដ្ឋអាមេរិកដល់ពលរដ្ឋអ៊ីរ៉ង់លោកស្រីបានថ្លែងថាយើងបន្តពិនិត្យមើលបាតុកម្មនៅអំពើហិង្សានៅក្នុងប្រទេសអ៊ីរ៉ង់យ៉ាងដិតដល់ពលរដ្ឋអ៊ីរ៉ង់បានបង្ហាញពីការចង់បានសេចក្តីថ្លៃថ្នូរដែលពួកគេគួរតែទទួលបានរួមមានការបញ្ចប់អំពើពុករលួយបង្កើនតម្លាភាពនិងបង្កើនឱកាសសេដ្ឋកិច្ចជាដើមជាអកុសលរដ្ឋាភិបាលបន្តចាប់មនុស្សដាក់គុកនិងសម្លាប់ជនណាដែលក្លាហានហ៊ានបញ្ចេញមតិនៅតាមទីសាធារណៈរដ្ឋាភិបាលកំណត់ការហូរចូលព័ត៌មានទៅក្នុងប្រទេសអ៊ីរ៉ង់រដ្ឋបិទសេរីភាពក្នុងការបញ្ចេញមតិនិងព្យាយាមទប់ស្កាត់មិនឲ្យពិភពលោកមើលឃើញពីការបង្ក្រាបនានានៅក្នុងប្រទេសរបស់ខ្លួនលោកស្រីបានថ្លែងបន្តក្នុងសម្ដីដើមថាយើងគាំទ្រការទាមទារដោយស្របច្បាប់របស់ពលរដ្ឋអ៊ីរ៉ង់ទាំងនេះយើងអំពាវនាវឲ្យរដ្ឋាភិបាលអ៊ីរ៉ង់អនុញ្ញាតឲ្យមានការផ្លាស់ប្តូរយោបល់និងព័ត៌មាននានាយើងទាំងអស់គ្នាគួរតែមានឱកាសរីករាយជាមួយនឹងសេដ្ឋកិច្ចជាមូលដ្ឋាននិងសេរីភាពនយោបាយរួមទាំងសិទ្ធិក្នុងការធ្វើបាតកម្មដោយសន្តិវិធីផងដែរយើងសូមថ្កោលទោសការប្រហារជីវិតមនុស្សនិងការចាប់ខ្លួនពលរដ្ឋអ៊ីរ៉ង់ដែលយ៉ាងហោចណាស់មានពលរដ្ឋអ៊ីរ៉ង់ចំនួន 1,000 នាក់ហើយដែលត្រូវបានគេចាប់ខ្លួនរហូតមកដល់សប្តាហ៍ថ្ងៃនេះលោកស្រីណាវ៉ាត់បានគូបញ្ជាក់បន្ថែមថាយើងមានអំណាចគ្រប់គ្រាន់ដើម្បីឲ្យអ្នកដែលប្រព្រឹត្តអំពើហិង្សាប្រឆាំងនឹងបាតុករអ្នកដែលចូលរួមក្នុងការបំបិទសិទ្ធិសេរីភាពឬកេងប្រវ័ញ្ចផលប្រយោជន៍ពីពលរដ្ឋអ៊ីរ៉ង់ទទួលខុសត្រូវលើទង្វើទាំងនេះថ្លែងដោយផ្ទាល់ទៅកាន់ជនរងគ្រោះដោយរបបគ្រប់គ្រងនេះលោកស្រីណាវ៉ាត់បានថ្លែងបន្ថែមថាពិភពលោក
និងមិនបំភ្លេចអ្នកទាំងអស់គ្នានោះទេលោកអ្នកទើបតែបានស្ដាប់បទពិចារណកថាដែលឆ្លោះបញ្ចាំងពីទស្សនៈរដ្ឋាភិបាលអាមេរិកកាំងអរលោកអ្នកនាងជាទីមេត្រីនៅក្នុងការផ្សាយរបស់ VOA នៅព្រឹកស្អែកនេះពីម៉ោង5ដល់ម៉ោង 5:30 នាទីសូមលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ព័ត៌មានថ្មីថ្មីពីប្រទេសកម្ពុជាពីតំបន់អាស៊ីនិងពីជុំវិញពិភពលោកតទៅទៀតនេះលោកភីសុភាដានឹងជូនព័ត៌មានអន្តរជាតិបញ្ចប់ចាសសូមអញ្ជើញលោកសុភាដាបាទអរគុណមរិវ៉ាន់ប្រទេសអូស្ត្រាលីបានដាក់ពាក្យបណ្ដឹងជាផ្លូវការទៅកាន់អង្គការពាណិជ្ជកម្មពិភពលោក WTO ដោយចោទប្រកាន់ប្រទេសកាណាដាថាបានដាក់ច្បាប់រើសអើងលើការលក់ស្រានាំចូលប្រទេសកាណាដាគឺជាទីផ្សារស្រាធំបំផុតទី4របស់ប្រទេសអូស្ត្រាលីមន្ត្រីរដ្ឋាភិបាលអូស្ត្រាលីបាននិយាយថាច្បាប់នៅក្នុងប្រទេសកាណាដារើសអើងដោយអយុធធរប្រឆាំងនឹងស្រានាំចូលពីបរទេសពាក្យបណ្ដឹងនេះប្រឆាំងនឹងក្បួនច្បាប់នៅក្នុងខេត្ត British Columbia របស់កាណាដាដែលនៅទីនោះស្រាដែលផលិតក្នុងប្រទេសកាណាដាផ្ទាល់អាចដាក់លក់បាននៅតាមហាងលក់គ្រឿងទេសនានាចំណែកឯស្រាដែលនាំចូលវិញត្រូវតែដាក់លក់នៅក្នុងហាងលក់ស្រានេះផ្ទាល់ដែលស្ថិតនៅក្នុងហាងមួយផ្សេងទៀតនៅក្រោមច្បាប់របស់អង្គការពាណិជ្ជកម្មពិភពលោកប្រទេសកាណាដាមានរយៈពេល60ថ្ងៃក្នុងការដោះស្រាយចំនួននេះជាមួយនឹងប្រទេសអូស្ត្រាលីនៅថ្ងៃអាទិត្យនេះយោធាប្រទេសសៀរីបានប្រកាសថាខ្លួនបានដណ្ដើមបានប្រលានយន្តហោះយោធាអាប៊ូឌូហឺដ៏សំខាន់មួយនៅក្នុងតំបន់ភាគពាយ័ព្យប្រទេសសៀរីគឺក្នុងរយៈពេល2ឆ្នាំក្រោយមកបន្ទាប់ពីពួកឧទាមនិងពួកជីហាតបានដណ្ដើមកាន់កាប់ប្រលានយន្តហោះនេះមកសម្ព័ន្ធភាពរបស់ពួកជីហាតនិងពួកឧទាមបានដណ្ដើមគ្រប់គ្រងផ្នែកភាគច្រើននៃខេត្តអេដលីបកាលពីឆ្នាំ2015ដោយដណ្ដើមកាន់កាប់ប្រលានយន្តហោះអាប៊ូឌូហឺនេះនៅក្នុងខែកញ្ញាឆ្នាំ2015នោះដែរកងទាហានសៀរីបានវាយសម្រុកទៅមុខនៅក្នុងតំបន់ភាគពាយ័ព្យនៃខេត្តអេដលីបនេះដែលនេះជាផ្នែកមួយនៃការវាយប្រហារដ៏ខ្លាំងក្លាមួយដែលបានចាប់ផ្ដើមឡើងកាលពីចុងខែធ្នូឆ្នាំ2017កន្លងទៅនេះដោយមានការគាំទ្រពីរុស្ស៊ីអំពើឃាតកម្មនៅក្នុងប្រទេសមិចស៊ិកឆ្នាំ2017សរុបមានចំនួន 25,339 ករណីដែលធ្វើឲ្យឆ្នាំ2017នេះក្លាយជាឆ្នាំដ៏ប្រឡាយបំផុតនៅក្នុងប្រទេសនេះនេះបើយោងតាមទិន្នន័យផ្លូវការរបស់រដ្ឋាភិបាលមិចស៊ិកយ៉ាងហោចណាស់មានមនុស្សម្នាក់ត្រូវបានសម្លាប់នៅក្នុងទីក្រុងKinshasaក្នុងប្រទេសកុងហ្គោនៃទ្វីបអាហ្វ្រិកនៅថ្ងៃអាទិត្យនេះបន្ទាប់ពីកងកម្លាំងសន្តិសុខបានបើកការបាញ់ប្រហារដើម្បីបំបែកក្រុមអ្នកតវ៉ានៅក្នុងការតវ៉ាទាមទារឲ្យលោកប្រធានាធិបតី Joseph Kabila ចុះចេញពីតំណែងនេះបើតាមការបញ្ជាក់របស់អង្គការសហប្រជាជាតិនិងអ្នកឃើញហេតុការណ៍ផ្ទាល់ភ្នែកកម្មវិធីផ្សាយរបស់ VOA នៅវេលាយប់នេះចប់តែត្រឹមនេះក៏ប៉ុន្តែលោកអ្នកនាងនៅអាចស្ដាប់ឬអានព័ត៌មានរបស់ VOA ឡើងវិញបានតាមរយៈគេហទំព័ររបស់យើងដែលមានអាសយដ្ឋាន khmer.voanews.com ហើយនឹងទស្សនាវីដេអូតាមទំព័រ Facebook ដែលមានអាសយដ្ឋាន facebook.com/voakhmer ហើយនៅព្រឹកស្អែកនេះសូមលោកអ្នកនាងរងចាំស្ដាប់ការផ្សាយបន្តផ្ទាល់របស់យើងពីម៉ោង5ដល់ម៉ោង 5:30 នាទីតាមរលកវិទ្យុ31និង49ម៉ែត្រត្រូវនឹងកម្រិត9320 5915និង1575 kHz សូមលោកអ្នកនាងប្រកបដោយសេចក្តីសុខនិងសុភមង្គលគ្រប់ប្រការរីត្រីសួស្តី This program has come to you from the Voice of America, Washington.